ថាថាណាមីងក៏ដូចគ្នាដែរណាមីងស្មានថាបងស្រីរបស់យើងសុស្ដីណាមីងក៏រត់សពក៏ចឹងដែរសុស្ដីគ្រួសារសុស្ដីណាមីងអរគុណបងស៊ីណាស៊ីនសុស្ដីចាសុស្ដីបងបងម៉ែសុស្ដីសុស្ដីអ្នកទាំងអស់គ្នាដែរអរគុណដៃមកអូខេអរគុណអូខេ thank you អរគុណអ្នកទាំងអស់គ្នាដែរអឺក្នុងនេះខ្ញុំមានប្រធានបទទីណាបងប្អូនក៏ឃើញដូចខ្ញុំដែរថាអឺរយៈពេលចុងក្រោយនេះព័ត៌មានរបស់អន្តរជាតិគឺគេបានផ្ទុះច្រើនណាស់បញ្ហារឿងមូលដ្ឋានសុខភាពកម្ពុជាណាឃើញទេដៃបកដៃអាយលុយហ្នឹងហើយបងលុយដោយសារមានរូបលំធានតាំងពីមែនទេហើយដររបស់ខ្ញុំអូខេមិញសំឡូសុខសប្បាយទេបងស្រីសុខបងអរគុណច្រើនបងរិច Hello បងហៅអាយុចាស់សុខបងអរគុណច្រើនដែរសុខមើលសុស្ដីបងស្រីចាស់សុស្ដីវណ្ណីសុស្ដីសុស្ដីអ្នករបស់គ្នាអរគុណធំធំអរគុណអរគុណក្នុងនេះខ្ញុំមានប្រធានបទ2ណាទី1គឺខ្ញុំចង់ដឹងថាតើបរិះខ្លាំងមានអីលូតជាមួយនឹងព័ត៌មានអន្តរជាតិលើកឡើងថាកម្ពុជាលួចធ្វើកិច្ចព្រមព្រៀងសម្ងាត់ជាមួយចិនមានអីលូតនោះបានន័យថាម៉េចណាហើយទី2ផ្សេងផ្សេងយើងធ្លាប់ដឹងហើយថាកម្ពុជាឲ្យតែអ្នកណានិយាយអីតែបន្តិចចោលប្រកាន់រដ្ឋាភិបាលហ៊ុនសែនតែបន្តិចគឺត្រូវជាប់គុកនេះនេះត្រូវគេប្តឹងត្រូវគេចោលពីបទញុះញង់ណាលៀបពណ៌តែឥឡូវនេះដូចអត់ឃើញហ៊ានប្តឹងសារព័ត៌មានរបស់អន្តរជាតិទេខ្ញុំឆ្ងល់ដែរណាឬមួយក៏យ៉ាងម៉េចយ៉ាងម៉ាមើលជួយឲ្យយោបល់គ្នាមើលណាបើយើងគិតថាបើសិនជាដែលការលើកឡើងរបស់រដ្ឋាភិបាលខ្លាំងខ្លាយរបស់របបលោកហ៊ុនសែនណាគឺគាត់ខ្លាំងខ្លាំងខំផ្នែកអំណាចឥទ្ធិពលនឹងមិនចង់ឲ្យថាអូអ្នកណាលៀបពណ៌បានទេអ្នកណាចោលប្រកាន់គាត់ក៏បានទេគាត់ត្រូវទាំងអស់ចុះឥឡូវនេះសារព័ត៌មានពិភពលោកមួយតែគេលើកឡើងថាហ៊ុនសែនបានលួចធ្វើកិច្ចព្រមព្រៀងជាមួយនឹងចិនបង្កើតមូលដ្ឋានទ័ពនៅក្នុងប្រទេសកម្ពុជាតើហ៊ុនសែនហ៊ានប្តឹងគេទេបើបងប្អូនជួយឈួរជួយឈួរសម្ដេចហ្នឹងហ៊ុនសែនណាត្រូវតែខ្លាំងអានដើម្បីការពារមុខមាត់កុំស្គាល់តែឆ្លើយថាជាការដែលលៀបពណ៌ជាការដែរបំភ្លឺគេអត់ឆ្លើយអញ្ចឹងទេធ្វើបង្ហាញអាភិបខ្លះណារបស់ខ្លួនដែលធ្លាប់ប្រើចំពោះប្រជាពលរដ្ឋខ្លួនឯងត្រូវប្រើជាមួយនឹងអន្តរជាតិឲ្យគេមើលមកថាខ្លួនឯងគឺជាអ្នកការពារអធិបតេយ្យភាពការពារមុខមាត់ជាតិពិតប្រាកដកុំឲ្យគេចោទប្រកាន់ថាលោកឯងហ្នឹងគឺជាមនុស្សដែរកំពុងតែប្រព្រឹត្តទង្វើផ្ទុយពីច្បាប់ជាតិនិងអន្តរជាតិអូខេអ្នកទំនើសំនួនសុស្ដីអង្គស្រីអង្គប្រុសបាទអរគុណអូនចាអរគុណដូចគ្នាបងរំខាយអ្នកមីគុំសៀងសត្វ16ដុំចាន់សៀមសុស្ដីឆាលីដាប៊ីចាសុស្ដីសុស្ដីគុំចាសុស្ដីអ្នកមីងខ្មែរខ្លាញ់ខ្មែរអរគុណដាវីនភេងសុស្ដីអ្នកមីងសំឡាប់ចិត្តកុំភ្លេចផឹកទឹកផងអ្នកមីងអរគុណអត់ភ្លេចនេះសុំគេហើយហើយអើគេដឹងចិត្តតែតែម្ដងញ៉ាំអីតែកាហ្វេគេតែមកចៅទៅហើយគេស្រួលយើងទៅកាត់ទឹកក្ដៅអត់គេហ្វ្រីឲ្យមកកៅតែគេមិនក៏វ៉ាន់ស៊ីស្ទ័រអូគុនអ៊ីនសោកអេសិនម៉ាលទីអាកោនស្ពអូគុនមកអុចឌីហ្សាញរបស់គ្នាណាមើលបងប្អូនណាយល់ឃើញបែបណាខ្លះជួយឲ្យយល់បន្តិចមកជាងនឹងហើយថាកន្លងមកណាទាំងមន្ត្រីក្នុងរដ្ឋាភិបាលហាក់បានឃើញដោយពូកែខាងប្តឹងគួរសមតែប្តឹងកម្ពុជាមហាសានប្តឹងហើយបើសំបីតែលោកធានសមរាស៊ីពាក្យបណ្តឹងមកដល់លោកធានសមរាស៊ីមិនដឹងប្រមាណណាទេមែនទេជឿឃើញតែខ្ញុំចង់ឲ្យឃើញភាពខ្លាំងរបស់រដ្ឋាភិបាលហ៊ុនសែនប្តឹងកសែតសារព័ត៌មានរបស់អន្តរជាតិនឹងមើលឲ្យខ្លាំងដូចប្តឹងលោកធានសមរាស៊ីប្តឹងដូចជាប្រវត្តិខ្លួនឯងខ្ញុំចង់បានអញ្ចឹងតាហ៊ានអត់មើលជួយប្រាប់ផងមើលអូខេអើកិន
ទៅចាំនិយាយបងស្ដាប់រាល់ថ្ងៃអូយអរគុណច្រើនអូនអរគុណច្រើនច្រើនសុភាពរសុស្ដីបងចាសុស្ដីអូនមានសុខសុស្ដីអូនអរគុណកាន់កាន់អរគុណវាយាខាគិតអរគុណច្រើនពុកអមីនអរគុណបងប្អូនជាទីស្ដាប់របស់អ្នកណារឿងនេះជារឿងធំមិនមែនជារឿងតូចទេណាបើសិនជាហ៊ុនសែនគ្រាន់បើត្រូវហ៊ានប្តឹងនៅកាសែតរបស់អាមេរិកមួយដែលមានឈ្មោះថា The Wall Street Journal ណាសាប់កាសែតនេះបានចេញផ្សាយថាកម្ពុជាបានលួចធ្វើកិច្ចព្រមព្រៀងជាមួយចិនបង្កើតមូលដ្ឋានទ័ពនៅក្នុងប្រទេសកម្ពុជារហូតដល់ធ្វើឲ្យសារព័ត៌មានផ្សេងៗគាត់យកសារព័ត៌មាននឹងយកមកផ្សាយទាំងអស់តគ្នាណាតែអ្នកដែលភោគមុនគេអ្នកដែលផ្សាយមុនគេគឺសារព័ត៌មានរបស់សហរដ្ឋអាមេរិកអញ្ចឹងសួរថាតើប្រតិកម្មរបស់រដ្ឋាភិបាលលោកហ៊ុនសែនឬក៏ពួកក្រុមអ្នកនាំពាក្យរបស់លោកហ៊ុនសែនបានត្រឹមតែឆ្លើយថាមូលបកាច់មូលបកាច់ណាលៀបពណ៌មូលបកាច់លៀបពណ៌ហ៎ទៅចាំមិនក៏មិនប្តឹងគេវិញទៅស្ដារមុខមាត់កុំធ្វើចិត្តអន់មកលេណាត្រូវហ៊ានត្រូវយកអាភិបក្លាហានយើងស្អាតស្អំយើងទៅខ្លាចអីនឹងប្តឹងគេវិញប្តឹងមើលអក្សរព័ត៌មានឡើងប៉ុណ្ណាណីហេតុអីក៏ចេះតែមូលបកាច់ណារបស់ហ៊ុនសែនចឹងមែនទេគួរតែឲ្យគាត់ប្តឹងជំរុញឲ្យហ៊ុនសែនប្តឹងបងប្អូនទៅជួយឲ្យគាត់ប្តឹងទៅដើម្បីឲ្យហ៊ុនសែនមានមុខមាត់កុំឲ្យគាត់ខូចមុខមាត់ខូចមុខមាត់ជាតិហ៎មិនរឿងធម្មតាទេណាអ្នកទីកោសតែអរអរសម្អរអរគុណសេសំឡៃល្អហើយល្អណាស់អូខេយើងខ្វាយបរិសុទ្ធរដ្ឋាភិបាលហ៊ុនសែនជាផ្លែល្ហុងហើយប៉ះចេញជាប់ហើយមែនហើយណាមីងអរសម្អរសុស្ដីបងស្រីសុស្ដីអរដូចគ្នាបរិនខាយសុស្ដីបងស្រីពីចម្ងាយខ្លៃនេះស្អាតណាស់ខុសពីមុនព្រោះពាក់អាវមេដឹកនាំដល់កំពូលទាំងពីរអូយអរគុណច្រើនតែពិតមែនទេថាបងសរសើរអាវឯងមានសើចខ្ញុំស្អាតទេតែពិតសរសើរអាវស្អាតព្រោះប្រាប់តែស្អាតនឹងស្អាតអត់ទេខាងនេះស្អាតដល់សើចនិយាយចុះនិយាយឡើងសរសើរអាវសោះខ្ញុំក៏ដឹងថាអាវនឹងស្អាតដែរបានខ្ញុំស្រឡាញ់ពាក់ខ្ញុំកំពុងថាខ្ញុំនឹងរៀបចំទិញអាវជាមួយពីរទៅខ្ញុំយកឲ្យគេបោះឲ្យរូបលោកប្រធាន2នឹងទៀតឲ្យបាន3 4 5ពាក់មួយទឹកតម្រងណាបាទមានពណ៌សពណ៌លឿងពណ៌ខ្មៅពណ៌ខៀវពណ៌ត្បិចអីចឹងទៅតែចិត្តខ្ញុំស្រឡាញ់ឲ្យវាគ្រប់ពណ៌អានោះចិត្តស្រឡាញ់តែឥឡូវមិនទាន់មានលទ្ធភាពទេចាំពិសេសអញ្ចឹងឲ្យពាក់មួយហ្នឹងឲ្យបងប្អូនឃើញដដែលដដែលហ៊ុនសែនដឹកមិនឃើញទេសូមអរគុណចាអរគុណវិញសពមិនមែនដឹកមិនឃើញទេបានន័យថារឿងនេះវាជារឿងពិតអញ្ចឹងហើយអត់ហ៊ានត្រូវប្តឹងទេកុំច្រឡំហ៊ុនសែននឹងមិនឃើញអារឿងប្តឹងផ្ដាល់នេះជំនាញរបស់របបហ៊ុនសែនទៅហើយណាប៉ុន្តែដោយសារតែរឿងទាំងអស់នេះវាជារឿងពិតទើបអត់ហ៊ានប្តឹងទេដូចជារឿងដែលចោតប្រកាន់ដែលថាលោកប្រធានសោណាស៊ីចោតប្រកាន់ពីរឿងដែលហ៊ុនសែនសម្លាប់លោកបណ្ឌិតកែមលីសម្លាប់ជីវវិជាសម្លាប់អ្នកផ្សេងផ្សេងទាំងអស់ហ្នឹងអួតខ្លួនថាចង់ប្តឹងលោកប្រធានសោណាស៊ីទៅប្រទេសបារាំងតឡាកាប្រទេសបារាំងតែអត់ហ៊ានទេដោយសារអីព្រោះទង្វើទាំងអស់ហ្នឹងគឺជាការពិតដែលហ៊ុនសែនបានបញ្ជាឲ្យធ្វើអញ្ចឹងរឿងមូលដ្ឋានតបនេះក៏មិនខុសគ្នាដែរហ៊ុនសែនគ្មានកំណើតនឹងហ៊ានប្តឹងសារព័ត៌មានណារបស់សហរដ្ឋអាមេរិកមួយនេះទេព្រោះហ៊ុនសែនបានធ្វើទង្វើដោយការដែលគេលើកឡើងអញ្ចឹងគេមានឯកសារអស់ហើយគ្មានអីជាអាចកំបាំងទេពេលបងប្អូនចូលមើលនៅក្នុងសារព័ត៌មានហ្នឹងឃើញរាល់នៃការរៀបចំធ្វើនៃមូលដ្ឋានទ័ពរបស់ចិនក្នុងទឹកដីរបស់យើងខ្ញុំប្រាប់បងប្អូនខ្ញុំឈឺចាប់ហ่ะខ្ញុំឃើញខ្ញុំចង់ស្រក់ឈាមដូចស្អីរបស់យើងគេយកទៅកាន់កាប់ហើយគេធ្វើឲ្យតាមអំពើចិនអញ្ចឹងហើយបានក្រុងរសីអនុមករយៈក្រោយនេះទាំងផ្លូវចូលសមុទ្ររៀមចូលកន្លែងណាកន្លែងណាឃើញគេដាក់ប្រហាត់ឲ្យចូលទេដូចស្អីគឺដោយសារមានបញ្ហារឿងមូលដ្ឋានទ័ពចិននឹងឯងអញ្ចឹងហ៊ុនសែនគ្មានកំណើតហ៊ានប្តឹងសារព័ត៌មានរបស់សហរដ្ឋអាមេរិកមួយនេះទេអញ្ចឹងបានន័យថាហ៊ុនសែនត្រៀមទទួលរង្វាន់ពីគេទៅបើសិនជានៅតែក៏ខ្លួនបែបនេះទៀត
បងចាអូខេចាំញ៉ាំបាយនៅបងចុះចិត្តស្ដាប់នៅអូនចាំពីត្រឡប់ទៅវិញអូខេមកអូនមកចាសាច់ព្រោះចាអរគុណច្រើនបងឡារីសុំចារ៉ាសុំអើមួយចាអូចាមានតែមួយនឹងអូនចាំពេលយើងត្រឡប់ទៅស្រុកខ្មែរវិញចាំយើងធ្វើអើបោះច្រើនចែកបងប្អូនគ្រួសារខ្មែរដែលតាមសង្គ្រោះជាតិឲ្យចៃហ្វ្រីតែម្ដងតែឥឡូវនេះអត់មានលទ្ធភាពខ្ញុំមិនសម្បើអរគុណសកាសាយសុខសប្បាយបងត្រីចាអរគុណមកអរសុខសង្ឃអសុលៀបសំជឿនសុស្ដីបងអូនទាំងអស់គ្នាដែរបងជិះអរគុណអ្នកទាំងអស់គ្នាណាឥឡូវយើងមើលទាំងអស់គ្នាហើយពិចារណាមើលតើវាពិតអត់បើខ្ញុំជាហ៊ុនសែនណាខ្ញុំតាំងខ្លួនថាគឺជាបរិសុទ្ធខ្លាំងប៉ុណ្ណេះហើយណាអ្នកឯងហ៊ានលាបពណ៌ខ្ញុំថាខ្ញុំចុះកិច្ចព្រមព្រៀងមកកាត់ឲ្យចិនមកកាត់មូលដ្ឋានទ័ពនៅក្នុងប្រទេសកម្ពុជាអ្នកឯងជាការមួយបង្កាច់ខ្ញុំធួនកោណាជាការប្រមាថកម្ពុជាធ្ងន់ធ្ងរណាអញ្ចឹងខ្ញុំត្រូវប្តឹងអ្នកឯងណាសារព័ត៌មានសហរដ្ឋអាមេរិករបស់អ្នកឯងហ្នឹងគឺលិពណ៌ខ្ញុំខ្ញុំត្រូវប្តឹងអ្នកឯងមើលសាក់ឲ្យខ្លាំងឲ្យដូចកាតែខ្លួនឯងប្តឹងប្រជាពលរដ្ឋខ្លួនឯងណាចាប់ប្រជាពលរដ្ឋខ្លួនឯងដាក់គុកគ្មានពេលស្រាក់ស្រាននេះធ្វើឲ្យខ្លាំងអញ្ចឹងមើលឲ្យខ្លាំងដូចខ្លាំងដាក់ប្រជាពលរដ្ឋខ្លួនឯងមកកុំខ្លាំងបានតែគ្នាឯងពេកមើលណាខ្លាំងបានតែកូនចៅឯងសាច់ឯងតើសាច់គេខ្លាចគេញ័រអីអន់ម្លេះហើយនេះក៏កង់បាយនៅនឹងចាយនៅអូនហើយបើថាក្នុងកម្ពុជាសុស្ដីបងណាទីដឹងហើយថាកន្លងមកទាំងរដ្ឋាភិបាលទាំងមន្ត្រីក្នុងរដ្ឋាភិបាលឃើញថាដូចជាបកកែខាងប្តឹងគួរសមតែឥឡូវដល់ពេលដែលត្រូវប្តឹងហើយតែរដ្ឋាភិបាលតើរដ្ឋាភិបាលហ៊ានប្តឹងកសែតអាមេរិក The Wall Streetជួនណដែរទីព្រោះកសែតនេះបានចុះផ្សាយថារដ្ឋាភិបាលកម្ពុជាបានយល់ព្រមជាសម្ងាត់ឲ្យចិនសាងមូលដ្ឋានយោធានៅកម្ពុជាប៉ុន្តែត្រូវបានប្រមុខរដ្ឋាភិបាលបដិសេធហើយបានចាត់ទុកថាជាព័ត៌មានប្រឌិតយ៉ាងអាក្រក់បំផុតបានត្រឹមតែនិយាយប៉ុណ្ណឹងណាប្តឹងវិញភ្លាមបោងទៅសាងភាពស្អាតស្អំយីធ្វើឲ្យវាហំហួនតិចមើលកុំឲ្យគេថារដ្ឋាភិបាលនឹងសម្រាមពេកមើលណោះវាមិនមែនជារឿងសាមញ្ញទេនៅពេលដែលកសែតខ្នាតពិភពលោកចុះផ្សាយបែបនេះហើយត្រូវបានកសែតផ្សេងផ្សេងយកទៅចុះផ្សាយបន្តដើម្បីការពារកិត្តិយសនិងមុខមាត់របស់ខ្លួនតារដ្ឋាភិបាលហ៊ានប្តឹងកសែតដ៏ធំហើយល្បីនេះទេខ្ញុំជឿថាមិនហ៊ានទេបើសិនជាហ៊ានប្តឹងគឺស្មើនឹងឲ្យគេចុះមកចុះមកយកផ្តិតយកអ្វីដែលហៅតតិភាពផ្ទាល់នៅក្នុងទីតាំងដែលគេកំពុងតែលើកឡើងនឹងតែម្ដងអញ្ចឹងមានអីបាត់បាំងកើតបាត់ទៅណាឥឡូវសួរមើលយកទៅទុកឯណាមែនទេអើសកុំបានស្ដីអ្នកបងអរគុណច្រើនក្តីស្រឡាញ់បងប្អូនទីខាងអស់គ្នាបាទសុខហ៊ុនសែនចូលចិត្តកុហកព្រោះជាមនុស្សកំសាកខ្លាចរឿងពិតលក្ខការពិតមិនចិត្តសោះឡើយអូត្រូវណាស់មីងគឺចាអរគុណសិតឡកតែចៃអរគុណកាន់មិនពេញកាន់មិនពេញកុំភ្លេចឲ្យខ្ញុំមួយផងអូខេលោកចាំពេលត្រឡប់ទៅស្រុកខ្មែរវិញពេលដែលមួយទៅដល់ស្រុកខ្មែរវិញហើយមួយនៅស្នើឲ្យបងបងគាត់បោះអាវឲ្យច្រើនដើម្បីចែកបងប្អូនជាទីស្រឡាញ់របស់គ្នាដែលស្នើគ្រួសារចែកគ្នាទាំងអស់គ្នាឲ្យមានពាក់គ្រប់គ្នាឲ្យចេញទៅអូសង្គ្រោះជាទាំងអស់ប្រទេសកម្ពុជាសិតតែអ្នកសង្គ្រោះជាតិព្រោះពាក់អាវសង្គ្រោះជាតិបានន័យថាស្រឡាញ់ហើយចង់បានណាបើសិនជាអាវគណៈបព្វជិជនឲ្យហើយថែមលុយទៀតបងប្អូនខ្ពើមចង់បានផងឥឡូវហ្នឹងហ៎មែនទេតែបើអាវសង្គ្រោះជាតិវិញអូយស្រឡាញ់ណាស់ទិញឲ្យតាបានមកសប្បាយចិត្តណាស់អូខេសំខាន់សុស្ដីបងចាសុស្ដីមិត្តគុំខ្ញុំសុខកមូលហេឡូមួយស្រីចាសុស្ដីអ្នកមីងអរគុណច្រើនបងអីបរិះខ្លាំងបាននៅស្រុកខ្មែរទេបងអូនស្រីខ្ញុំគិតចង់ដែរបងណាយើងឃើញហើយយើងមិនបាច់ទៅរោគអ្វីដែលហៅថាខ្លឹងខ្លែងច្រើននេះព្រោះយល់ទង្វើដែលហ៊ុនសែនក្អេងក្អាងក្អឺតក្ដោមចងែងចងាំងចកុំបាបផ្សានោះបាននៅក្នុងប្រទេសកម្ពុជាតែបើសិនជាឡើងទៅដល់អាមេរិកទៅដល់សហភាពអឺរ៉ុបវិញអាឆ្កែធ្លាក់ទឹកណាធម្មតាឆ្កែធ្លាក់ទឹកលងាណាលងាឲ្យ slot អត់ខុសគ្នាទេអញ្ចឹងឲ្យមកខ្ញុំថា
មកក្រាន់បើកុំនិយាយថាគេត្រឹមតែប៉ុណ្ណឹងណាថាគេចេះតែមូលបង្កាច់ណាថាគេបដិទ្ធរឿងយ៉ាងអាក្រក់បំផុតផ្ដឹងមួយមួយឲ្យពិភពលោកដឹងថាអីសារព័ត៌មានអាមេរិកនឹងកុំខូចម្លេះមានមូលបង្កាច់របបក្រុងភ្នំពេញរបស់បុរសខ្លាំងណាបើខ្ញុំជាហ៊ុនសែនខ្ញុំធ្វើអញ្ចឹងកាន់តែធ្វើគឺកាន់តែជាប់កតែបើសិនជាអត់ប្រដឹងក៏នៅតែធ្ងន់ធ្ងរដែរបានន័យថាទទួលស្គាល់ថារឿងនេះគឺជារឿងពិតដូចគ្នាណាព្រោះបើខ្លួនស្អាតស្អំត្រូវលាងភាពស្អាតស្អំតែបើអត់លាងភាពស្អាតស្អំបានត្រឹមតែបដិសេធបានន័យថាអញ្ចឹងកិច្ចព្រមព្រៀងដែលហ៊ុនសែនបានធ្វើជាមួយនឹងចិនវាជារឿងពិតអញ្ចឹងមូលដ្ឋានទ័ពនៅក្នុងប្រទេសកម្ពុជាដែលចិនបានធ្វើគឺជារឿងពិតហើយបើសិនជារឿងទាំងអស់នេះគឺជារឿងពិតអញ្ចឹងអាមេរិកតើគេលូកដៃមកចូលក្នុងកម្ពុជាពិតឬក៏មិនពិតមើលជួយប្រាប់ខ្ញុំបន្តិចមើលបងប្អូនណាដឹងនេះចឹងហើយមកដល់លេងហើយយូរចាស់សុកបងអរគុណច្រើនមានអនុមី CNOP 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 thank you អូខេកំថានិយាយត្រូវមកស្រីអរគុណច្រើនគឺ I like CNOP support CNOP 100% thank youបាទកូន CMP ឡាជំរាបសួរអីខ្ញុំខានមើលអីច្រើនថ្ងៃហើយដែលសាររវល់ពេកអូកុំឆានមិនអីទេខ្ញុំចាំពេលណាតំណេកុំមើលទៅណាខ្ញុំខំអីក៏ Hello ខាយនោះនិយាយការប៉ិតអូនស្អាតមែនតែរឿងមួយទៀតនោះរឿងមួយទៀតអាវនោះស្អាតណាស់បងអូនដាក់ចំចំម្លេះមើលទៅខ្ញុំឆែកស្លាប់ដោយសាបអូនហើយខមែនទេបងខ្ញុំចង់មកឯងគាត់ថាខ្ញុំនឹងស្អីខ្ញុំនឹងកភ្លើងក្របកភ្លើងឬក៏ហៅក្របកែតសម្រាប់ហ៊ុនសែនបានហ៊ុនសែនខ្លាំងណាស់ប៉ុណ្ណឹងហ៊ុនសែនឈឺទេបងប៉ុណ្ណឹងឯនោះទំដេកកទេលហ្នឹងឥឡូវហ្នឹងដូចជាបរិវារមួយចំនួនណែជាកិញយួនណាឥឡូវដូចសូថាឈឺ1 1 2 2 3 3ទៀតហើយមនុស្សខ្លាំងប៉ុណ្ណាក៏ដោយក៏មិនអាចប្រឆាំងនឹងជំងឺនៃជីវិតរបស់មនុស្សបានដែរខ្លាំងជាមួយអ្នកដទៃបានតែมันអាចខ្លាំងជាមួយនឹងរាងកាយនិងសុខភាពនឹងដល់ពេលវេលាដែលត្រូវឈឺត្រូវស្លាប់បានទេប្រឆាំងមិនរួចទេមែនទេបងរតនាគឺសុស្ដីបងអូនស្រីកំឡាញ់ជូនពរសំណាងល្អជូនរហូតសាធុបងបងអូនអរគុណបងហើយជូនពរបងដូចគ្នាដែរអរគុណក្តីស្រឡាញ់របស់បងបងទាំងអស់គ្នាដែរโอเคนูชันเลย you coach beautiful my love เอาคนจานโอ้ยยังเออ you coffee โอเคมันอันนี้ชิโยหุ่นใส่ตั้งปุ่นเปิดชิมนุกแต่สำลับมนุกจานโดยขี้แต่ตรองปุ่นเปิดอัดใจบำพลานจิตโดยอักวะเอ้ยทำเตอร์บอลทีใจสุดได้บอลเอาคนจานសួស្តីមីបងសុខសប្បាយទេថ្ងៃនេះអសោកមីបងអសោកបងអរគុណច្រើនតែមិញតារាសួស្តីមកស្រីអូខេហ្នឹងហើយអរគុណច្រើនបងបងទាំងអស់គ្នាដែរហើយយើងគិតមើលនេះគឺជាមុខមាត់កិត្តិយសរបស់ប្រទេសជាតិមិនមែនជាការលេងសើចទេណាហើយចុះហេតុអីបានយកហ៊ុនសែនបានត្រឹមតែស្រីថាជារឿងប្រឌិតមិនក៏មិនខ្ញុំបដងផ្លែតបើខ្ញុំវិញដូចហ៊ុនសែនបើខ្ញុំតាំងខ្លួនដាក់ខ្ញុំជាអ្នកនេះខ្លាំងមកប៉ុណ្ណឹងហើយប្រសិនជារដ្ឋភិបាលរដ្ឋភិបាលក៏មានចាត់វិធានការមឹងម៉ាត់ឲ្យមួយចំពោះការចុះផ្សាយនៃកាសែត The Wall Street ដែលប្រមុខរដ្ឋភិបាលថាចាត់ទុកថាជាព័ត៌មានមិនពិតនេះទេរឹតតែធ្វើឲ្យគេកាន់តែសង្ស័យហើយចាត់ទុកថារដ្ឋភិបាលគឺជាមិនរដ្ឋភិបាលហ៊ានប្តឹងតែអ្នកទុនខ្សោយដូចអ្នកតូចទៀតជាតិសាសខ្លួនឯងតែប៉ុណ្ណោះត្រឹមត្រូវហើយតែតែខ្លាំងអីជាមួយគេបានតែខ្លាំងតែគ្នាឯងហ្នឹងណាបានតែខ្លាំងជាមួយតែគ្នាឯងហ្នឹងមកមនុស្សត្រឹមតែជាលក្ខណៈមួយហៅថាគេហៅថាម៉េចទេបងប្អូនមកជួយហៅឲ្យខ្ញុំស្ដាប់តិចមើលអូខេសិនតាម I am still supporting this year on a P of forever thank អរគុណចិត្រកម្មរបបផ្ដាច់ការមិនដែលចេះខ្មាស់ទេ
លើកនេះរឿងខ្មាស់គេមិនខ្មាស់គេមិនបញ្ហាទេព្រោះយើងដឹងថាបើសិនជាហ៊ុនសែនជិះខ្មាស់គេមិនមែនកាន់អំណាចរហូតដល់40ឆ្នាំចឹងមែនទេណាអញ្ចឹងអ្វីដែលហ៊ុនសែនត្រូវជួបគឺសំខាន់ជាងអារឿងខ្មាស់គេការដែលប្រទេសមួយដែលតែងតែអួតថាមានការគ្រប់នៅអធិបតេយ្យភាពបរណភាពទឹកដីគឺប្រទេសនេះបានបង្កើតដោយច្បាប់រដ្ឋធម្មនុញ្ញជាច្បាប់កំពូលរបស់ជាតិមិនអនុញ្ញាតឲ្យបរទេសណាណាបង្កើតមូលដ្ឋានទ័ពនៅក្នុងទឹកដីនៃប្រទេសរបស់ខ្លួនទេហើយច្បាប់អន្តរជាតិក៏គេចែងដែរក្នុងនៅលើពិភពលោកមិនមានសិទ្ធឲ្យប្រទេសណាបង្កើតមូលដ្ឋានទ័ពនៅលើប្រទេសដទៃដែរព្រោះវាជាបញ្ហាខុសនឹងច្បាប់អន្តរជាតិអញ្ចឹងហ៊ុនសែនខុសពីត្រួតមិនមែនខុសតែមួយត្រួតទេជាតិខ្មែរខ្លួនឯងក៏ខុសច្បាប់អន្តរជាតិក៏ខុសហើយច្បាប់អន្តរជាតិគ្រប់គ្រងដោយអំណាចនៅលើអ្នកណាធម្មតាប្រទេសនៅលើពិភពលោកគឺតែងតែមានមេគ្រួសារហើយណាយើងដឹងហើយថាមេគ្រួសារដ៏ធំនៃលើពិភពលោកនោះគឺអ្នកណារាល់ថ្ងៃនោះមហាអំណាចហើយមហាអំណាចនោះគឺអ្នកណាធំជាងគេរាល់ថ្ងៃនៅលើពិភពលោកក្រែងដឹងទេថាអាមេរិកមែនទេតែក៏ចិនខ្លាំងជាងគេចិនមហាអំណាចឯងកាលសម័យសង្គ្រាមលោកលើកទី1តែចូលមើលនៅក្នុងប្រវត្តិសាស្ត្រខ្លះការដណ្ដើមធ្វើជាមហាអំណាចមានអង់គ្លេសមានសូវៀតណាមានអាមេរិកមានបារាំងមានចិនមានរុស្ស៊ីឯសូវៀតរុស្ស៊ីតែមួយតែចន្លោះណាតែរយៈពេលក្រោយអំណាចទាំងអស់នោះត្រូវបានអាមេរិកក្តោបក្តាប់បានអញ្ចឹងតាំងពីពេលនោះមកគឺអាមេរិកគឺជាម៉ែឪនៃពិភពលោកនេះឯងចង់ថានេះឯងគឺជាមហាយក្សប៉ុណ្ណាក៏ដោយក៏នេះឯងមិនអាចរំលោភនៅអ្វីដែលហៅថាជាការគ្រប់គ្រងនៃដែនសមត្ថកិច្ចនៃមហាអំណាចដែរចុះកម្ពុជាស្អីព្រោះថ្ងៃនឹងយក្សតណាហ៎យក្សហ៎ព្រោះថ្ងៃនឹងយក្សតហ៊ុនសែននិងក្រុមហ៊ុនសែនទៅតែយក្សស៊ីសាច់មនុស្សទូស៊ីសាច់ប្រជាពលរដ្ឋខ្លួនឯងរាល់ថ្ងៃនោះណាប៉ុន្តែអាហ៊ានស៊ីជាមួយបរទេសឯណាហើយខ្លួនឯងចង់ទៅជុលជាមួយនឹងមហាយក្សនៃបរទេសឆ្នាំយក្សលើពិភពលោកគឺស្មើនឹងមិនមែនយកពងមាន់ទៅជុលនឹងថ្មទេណាគឺកំពុងតែយកពងមាន់ទៅឲ្យគេជន់រួយខ្លួនអត់ចាំមើលរួយខ្លួនអត់ហេតាសុស្ដីចាស់ចាស់សុស្ដីអរិអរិយាហេឡូចាស់សុស្ដីស្ទីរីអូសុស្ដីសុស្ដីចាស់សុស្ដីម៉ងបើយកការគិតហេឡូអ្នកក្មួយសុស្ដីគ្រប់គ្រងមើលស្ដាប់ត្រឹមត្រូវណាស់បងអរគុណច្រើនលោកពូអ្នកមីងអរគុណបងធំអរិយាសុស្ដីបងអានគេអេកកំដាឡងសុស្ដីអ្នកមីងត្រឹមពេញអរគុណអរគុណច្រើនបងត្រឹមពេញដែលឡងហេឡូចាស់សុស្ដីអ្នកមីងអរគុណច្រើនជីវិតអ្នកស្រីអរគុណឡងលីអរគុណបងប្អូនខ្មែរក៏សុស្ដីចាស់សុស្ដីបងសុស្ដីអ្នកទាំងអស់គ្នាដែរណាអញ្ចឹងសួរថាលទ្ធផលចុងក្រោយនៃពេលដែលរឿងទាំងអស់នេះបានត្រូវបានលាតត្រដាងហើយឥឡូវនេះអាចកំបាំងអត់មានទៀតទេត្រូវបានលាតត្រដាងហើយតើរបបក្រុងភ្នំពេញត្រូវប្រឈមនឹងអ្វីខ្លះអ្វីដែលគាត់គួរតែ happy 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 ណាគួរទេមានអ្នកមិនសប្បាយចិត្តមកហើយហើយខ្ញុំប្រាប់តែខ្ញុំពេលក្រុមទទួលស្វាគមន៍ទាំងអស់គ្រប់និន្នាការនយោបាយគណបកអ្នកណាដល់ឲ្យចូលរួមជាមួយខ្ញុំស្វាគមន៍ប៉ុន្តែបើសិនជាចូលរួមជាមួយខ្ញុំណាអត់សប្បាយចិត្តហើយដឹងខ្លួនមានជំងឺលក្ខណៈហៅថាអាចជំងឺទន់ហន់ឆាប់ស្លាប់ឬក៏ឆាប់គ្រោះថ្នាក់លេបថ្នាំទុកមុនហើយចាំចូលមើលខ្ញុំមិនកំណាញ់ទេចង់ចូលជេរក៏ដោយចង់ចូលបច្ចោក៏ដោយចង់ចូលធ្វើមិនក៏ដោយខ្ញុំអត់ថាអីដែរស្វាគមន៍ខ្ញុំអត់ចិត្តចង្អៀតដោយហ៊ុនសែនទេណាប្រាប់ឲ្យច្បាស់ទីជ្រាជំនិចប៉ុន្តែប្រយ័ត្នខ្លួនឯងគ្រោះថ្នាក់អីក៏បន្ទោសខ្ញុំណាអូខេអើវ៉ាន់កូនខ្មែរក៏បាត់យូអូនមានណាខ្ញុំមករាល់ថ្ងៃបងកាស៊ីហេឡូឌីយ៉ាចាស់សុស្ដីអឺ
កែរស់វណ្ណអគុណបងប្អូនទាំងអស់គ្នាដែរបងសរំពេញអគុណច្រើនវណ្ណអគុណបងអឺវិរៈសំណាងហ៊ុនសែនអាំងចិនមានអីត្រូវអាំងទៀតឥឡូវខ្ញុំសួរមើលអាំងត្រង់ណាត្រូវអាំងបែបណាមានអីត្រូវអាំងណារាល់ថ្ងៃនេះចិនកំពុងតែយកប្រះអាយុខ្លួនឯងក៏យកមួយដែរព្រោះចិនបានប្រព្រឹត្តរឿងខុសច្រើនចិនប្រព្រឹត្តរឿងខុសច្រើនកន្លងតែធ្វើឲ្យអាមេរិកគេទុកទ្រាំថាការអត់ធ្មត់របស់អាមេរិកគេលែងទ្រាំហើយអញ្ចឹងយើងនេះអាងចិនអាងគេជួយអីអាងឲ្យគេរំលាយកម្ពុជាថែមអាហ្នឹងមានតែបើថាឲ្យចិនគេមកការពារហ៊ុនសែនឲ្យកាន់អំណាចនៅបានយូរហើយអាចនៅឋិតថេរណាខ្ញុំមើលកាឡាអត់ឃើញទេខ្ញុំរកកាឡាមើលអត់ឃើញសោះតែម្ដងហើយក៏មកពីខ្ញុំនឹងអ្នកនយោបាយជើងថ្មីមិនមែនអ្នកខ្សែក្បាត់ខ្មៅដូចគេបានពីខ្ញុំមើលអត់ឃើញថាហ៊ុនសែនមានកាឡាណាដែលត្រូវមានលក្ខណៈមួយហៅថាមានភាពទុកចិត្តមានទំនុកចិត្តថានឹងអាចឈរជើងបានណាសម័យតារាថ្ងៃនេះដេកលើក្រែបាត់ហើយហ្នឹងដេកលើក្រែបាត់ហើយរាល់ថ្ងៃនេះគេយកទៅឈ្មោះនឹងអធិពលយកមកប៉ាតែប៉ុណ្ណោះឯងតោះថ្ងៃនេះដេកលើក្រែនៅស្អាតហើយលឺសូមឯងទាំងអស់នោះដេកលើក្រែដែរឥឡូវហ្នឹងណាហើយមានអ្នកផ្សេងម្ល៉េះអ្នកទៀតនោះលឺសូថាមកពីប៉ែតមកពីស្រុកក្រៅវិញដេកលើក្រែដែរបដាដែរនេះគាត់ខ្ញុំឮឮតែខ្ញុំមិនទាន់មានខនបត់ទេណាព្រោះខ្ញុំអត់ច្បាស់ខ្ញុំហៅថាទេអូខេអរគុណបងមន្តោជាត្រកានអ្នកយើងរួមគ្នាដើម្បីជួយចិត្តអាយ៉ាត្រឹមត្រូវមិនរំអល់ខុននំធើសួស្តីអស់ស្បាយសួស្តីមកស្រីដូចគ្នាស្មោះមិនអត់ចាមានអ្នកចូលជេរហើយចែមិនអីទេដែលខ្ញុំប្រាប់អញ្ចឹងស្វាគមន៍ទាំងអស់មិនកំណាញ់ទេមិនចង្អៀតចិត្តទេណាមកត្រឹមតែគាត់ចូលមកឲ្យតែគាត់ពេញចិត្តចូលរួមគឺខ្ញុំ welcome គាត់ទាំងអស់អឺបុនបុនត្រីចាន់ណាបងប្អូនយល់ដូចខ្ញុំទេហ៊ុនសែនគឺជាមនុស្សល្ងង់ណាស់ហើយអាចអាចក់អាចចែមក៏ល្ងង់ដែរត្រឹមត្រូវខ្ញុំយល់ដូចបងដែរព្រោះអីហេតុអីមកខ្ញុំថាអញ្ចឹងបើនិយាយពីនយោបាយរបស់ហ៊ុនសែនបើគំនិតនៃហ៊ុនសែនតែម្ដងណាគឺអត់ឆ្លាតទេតែនយោបាយដែលហ៊ុនសែនធ្វើពីដើមរហូតមកដល់ពេលនេះគឺភាពបីឆ្លាតរបស់យួនតែប៉ុណ្ណោះដែលគេបានរៀបសេណារីយ៉ូឲ្យហ៊ុនសែនទឹកនាំប្រទេសរហូតមកនេះណាបាននិយាយពីពួកក្បាលដែលថាហ៊ុនសែនឆ្លាតនោះអត់មានទេខ្ញុំចង់ថាខ្ញុំល្ងងបបិនឹងហ៊ុនសែនប្រហែលជាមិនឆ្លាតដល់ខ្ញុំដែលខ្ញុំជាអ្នកល្ងងបបិនឹងផងអានេះដែលខ្ញុំចង់លើកឡើងទេហ៊ុនសែនបានអីឆ្លាតឆៅឆាវក្អឺតក្ដោមក្អេងក្អាងណាមើលមើលតើខ្ញុំនិយាយខុសអត់ហើយសម្ដីនៃការនិយាយស្ដីគឺអន់ជើងក្មេងអន់ទៅពីលសម្ដីដោយពួកបាបផ្សាយើងមើលនាយករដ្ឋមន្ត្រីនៅលើពិភពលោកមើលមានប្រមាណនេះតែមានសណ្ដានសម្ដីអន់ថោកដូចយុវជនហើយមើលខ្ញុំតែសារមន្ត្រីមួយចំនួននៅជាន់ក្រោមគាត់ណាអ្នកខ្លះគាត់គឺជាមន្ត្រីតូចទាបនៅក្នុងជួររដ្ឋាភិបាលរបស់គាត់ហ្នឹងប៉ុន្តែគួរសារគេថៃធ្នូណាការនិយាយស្ដីការគោរពឲ្យតម្លៃឪពុកម្ដាយបងប្អូនកូនចៅនិយាយគ្នាគឺភាពសមរម្យថ្លៃថ្នូរហើយសម្ដីមិនដែលឆ្លើយអន្តពីលអសរោះអសិលធម៌ដូចហ៊ុនសែនហ្នឹងទេប៉ុន្តែធ្វើដល់តែមេគេអំជាកូនចៅខ្លួនឯងនៅក្រោមអំបូរទៅទៀតអានេះគេហៅថាគេហៅថាម៉េចទេឲ្យវិសមណាហើយរឿងអីថាហ៊ុនសែនឆ្លាតឆ្លាតត្រង់ណាឆ្លាតត្រង់គ្រាន់តែក្អេងក្អាងបានមានអំណាចនោះបើសិនជាហ៊ុនសែនអត់អំណាចគ្មានអាចឆ្កែណាទៅក្បែរទេរាល់ថ្ងៃនេះណាមនុស្សដូចហ៊ុនសែនអញ្ចឹងណាចរិតឆ្លើយបែបនេះបើក្ររហាមវិញគេបន់ឲ្យរហូតតែក្រថែមហ៎ណានេះដោយសារអីគេចេះតែអែបអបដោយសារបានផលប្រយោជន៍ព្រោះដោយសារមានអធិពលនៃអំណាចដោយសារការដែលបន្តពីយួនមកនោះទេដោយសារតែយកជាតិយកមកធ្វើជាកញ្ចប់មួយដែលហែកចែកឲ្យគេដើម្បីឲ្យគេនឹងសាទរខ្លួនថាខ្លួនឯងគឺជាមនុស្សដែលមានគេចូលរួមគេអាណិតឆ្លាច់ច្រើនបើនិយាយពីភាពស្មោះត្រង់ធម្មតាស្រឡាញ់ធម្មតាដូចជាមនុស្សទូទៅវិញមកហ៊ុនសែនបើដើរតាមផ្លឹកធ្វើមើលផងចរិតមនុស្សថោកទាបមនុស្សឆ្លើយចកេងចកោមបាត់សាអញ្ចឹងអន់ជាងពួកបាត់ដៃទី3នៅបាត់សាផងនិយាយមែនណាអ្នកខ្លះគាត់ធ្វើការងារជាក្រុមបាត់ដៃទី3មួយចំនួនមែនតែខ្លះគឺគាត់នៅមានលក្ខណៈមួយហៅថាជាមនុស្សខ្ញុំនឹងមានធរអាឌីដែរព្រោះការខ្ញុំនៅក្នុងប្រទេសកម្ពុជាពេលដែលខ្ញុំតស៊ូមតិស្លៀកពាក់ជាណទុះដើម្បីទាមទារកុំឲ្យមានការបង្កើតនៅច្បាប់មួយគេចង់បង្កើតច្បាប់
គ្រប់គ្រងមិនឲ្យមានអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជាខ្ញុំក៏បានចូលរួមស្លៀកពាក់ជាអ្នកទុកក្នុងចំណោមយុវជន5នាក់ខ្ញុំម្នាក់ជាស្រីណាក្នុងទាំងអស់វា6នាក់ទាំងខ្ញុំណាបាននិយាយពីពួកអ្នកដែលគាត់ជាពួកបាត់ដៃទី3ឬក៏ហៅថាពួកគេហៅថាម៉េចទៀតនេះណាពេលដែលពួកគាត់ចាប់ខ្ញុំទៅខណ្ឌចកាមោនោះណាយើងមើលទៅមានអ្នកខូចមានអ្នកឆ្លើយមែនប៉ុន្តែក៏មានក្មេងៗ2 3នាក់តែគាត់ល្អដែរគាត់បានទិញបាយមកអំបោឲ្យខ្ញុំញ៉ាំទិញទឹកមកអំបោឲ្យខ្ញុំញ៉ាំហើយគាត់និយាយថាបងស្រីអើយកុំធ្វើបាបខ្លួនឯងហើយបងកុំគិតថាពួកខ្ញុំអាក្រក់អីចឹងណាគាត់ថាខ្ញុំយល់ពីអារម្មណ៍បងហើយខ្ញុំក៏អរគុណបងដែរដែលបងខ្លះហានដើម្បីចូលរួមជាតិតែខ្ញុំអត់មានជំរឿដោយសារជីវភាពខ្ញុំក្រទៅខ្ញុំចូលរួមជាមួយគេទៅបងអើយព្រោះខ្ញុំគ្មានការយល់ដឹងអីទេគ្មានចំណេះវិជ្ជាអីទេណាគាត់នៅល្អច្រើនណាតែបើនិយាយពួកហ៊ុនសែនអន់ជាងគាត់ផងព្រោះតែគាត់ហ៊ានទទួលស្គាល់ថាមកពីគាត់អរិជាមកពីគាត់អត់មានជីវភាពកខ្សោយខ្សោយទៅគាត់ចូលរួមនៅក្នុងក្រុមមួយដែលគេមើលមកថាគឺជាក្រុមពួកបាត់ភាសាពួកបាត់ដៃទី3គឺស្មើនឹងពួកបាត់ភាសាអញ្ចឹងមកខ្ញុំថាមនុស្សមិនមែនគណៈបព្វជិជនសតែមនុស្សអក្រក់ទាំងអស់ទេអញ្ចឹងមកខ្ញុំថាអញ្ចឹងមិនមែនគណៈបព្វជិជននោះសតែគាត់ត្រូវហ៊ុនសែនទាំងអស់ទេព្រោះគេដឹងណាអ្នកខ្លះគេរៀនមកក្រុមពួកគេថៃធ្នូពួកអំបោគេល្អគេមានគុណធម៌មានសីលធម៌ដល់ឃើញចរិតហ៊ុនសែនចកេងចកុំគេឲ្យតម្លៃដោយសារតែហ៊ុនសែនរត់ថ្ងៃថ្ងៃទៅជានាយករដ្ឋមន្ត្រីខ្លាំងខ្លាយដែលឈោកដោបអំណាចប្រាច់ការតែម្នាក់ឯងនឹងទេតែបើសិនជាហ៊ុនសែនអស់អំណាចវិញចាំមើលអ្នកដែលនិយាយដើមហ៊ុនសែនមុនគេគឺអ្នកនៅក្នុងគណៈបព្វជិជននឹងឯងណាអ្នកដែលឌីលហ៊ុនសែនមុនគេណាគឺអ្នកនៅក្នុងគណៈបព្វជិជននឹងឯងព្រោះពួកគាត់ដឹងពីចរិតអន់ចរិតងងខ្លៅរបស់ហ៊ុនសែននឹងខ្លាំងណាតែបាត់តែឥឡូវនេះគាត់មិននិយាយដោយសារព្រោះមិនទាន់ដល់ពេលាOkay. Please say hello. Good evening, sister. How are you? Just so much. Good day. Good day. Nâng hai, ở con đẹp bán cho rùm cho một chồng ná. Mình ấy thế. Bà khi nhầm thì dây mình bất bánh sẽ đáp cho chị thế. Bà cha thế. Bà khi nhầm thì dây bất chấm sẽ đáp. Bà khi nhầm thì dây mình bất bánh sẽ đáp thế. Được chấm đáp chân. Chuyên cho rùm cho một khi nhầm khi nhầm mình cầm nành thế. Sẽ bác không chứ này.តែបើចូលមកប្រយ័ត្នដឹងខ្លួនឯងថាខ្លួនឯងមានជំងឺអីលក្ខណៈមួយហៅថាជំងឺតន់ហន់ណាតែជំងឺសម័យនេះតន់ហន់ជំងឺខ្លះលើសឈាមទាំងបេះដូងដាច់សរសៃឈាមខួរក្បាលអាហ្នឹងលឿនណាស់បើចឹងថាចូលមើលខ្ញុំហើយអារម្មណ៍បាត់ល្អត្រូវមានថ្នាំសកួរព្រោះអាហ្នឹងសិតតែមានថ្នាំហើយណាចាំចូលមើលខ្ញុំអត់បញ្ហាទាំងថាថា beautiful sister that was day of concern.មកអានគេអាមេរិកគេមិនងងគេគេជាមហាអំណាចគេមានផ្កាយរណបផតពីលើមេឃมันអាចប្រកែកបានទេប្រកែកគេខំផងប្រកែកណាប៉ុន្តែអាប្រកែកនឹងអត់មានប្រសិទ្ធភាពទេព្រោះយើងដឹងហើយក្នុងអធិបតេយ្យភាពនៃប្រទេសមួយខ្លួនឯងដើម្បីការពារឯករាជ្យភាពឬក៏អធិបតេយ្យភាពមុខមាត់ជាតិខ្លួនឯងបើគេមួយប្រកែកថាប្រទេសខ្លួនឯងប្រព្រឹត្តនៅផ្ទុយនឹងខុសច្បាប់កំពុងធ្វើរឿងអបគមឬក៏រឿងខុសច្បាប់នៅលើដើម្បីបង្កសង្គ្រាមលើពិភពលោកអញ្ចឹងអ្នកឯងត្រូវតែដោះស្រាយខ្ញុំអត់ត្រូវការឲ្យអ្នកឯងមកចោទប្រកាន់ខ្ញុំទេប្រទេសខ្ញុំស្អាតស្អំណាស់ខ្ញុំត្រូវបណ្ដឹងអ្នកឯងអានេះបានគេហៅថាហ៊ានស៊ីហ៊ានសកតែបើអត់ហ៊ានបណ្ដឹងគេទេបានត្រឹមដោះស្រាយថាអូកុំចេះតែប្រឌិតកុំចេះតែប្រឌិតនេះរត់អត់រួចទេណាដូចរឿងមួយចំនួនដែរដូចខ្ញុំចង់និយាយថាបើយើងធ្វើការងារយើងទៅកន្លែងផ្នែកតឡាការណាយើងទៅផ្នែកតឡាការគឺទៅកន្លែងច្បាប់ហើយតែបើយើងអត់ទៅនិយាយផ្នែកច្បាប់អើយគាត់ទៅទៅយំជួយខ្ញុំផងខ្ញុំក្រណាខ្ញុំក្រណាគេសួរថាលើកហេតុផលច្បាស់លាស់មកគឺយោងឯកសារពាក់ព័ន្ធទាំងអស់ណាយោងទាំងឯកសារយោងទាំងផុសតាយោងទាំងសាក់សីគឺគេកន្លែងច្បាប់គេអត់បានយោងនៅការយំអំបោតែផ្នែកអសិស្រៈអីអានឹងវាអត់ចូលនៅក្នុងច្បាប់វិធរមានរបស់គេទេអត់ចូលនៅក្នុងនីតិវិធីទេណាអញ្ចឹងមកន័យថាអ្នកឯងកំពុងតែដោះសារថាខ្លួនឯងហ្នឹងការពុតខ្លួនឯងបានធ្វើអ្វីដែលវាជាកខហើយអញ្ចឹងអ្នកឯងត្រូវដឹងថាអ្នកឯងចូលតឡាការគឺផ្នែកច្បាប់អញ្ចឹងអ្នកឯងត្រូវលើកពីច្បាប់មកនិយាយអត់មានអ្នកឯងមកយំសោកបោកខ្លួនអីឲ្យគេយំអាណិតអត់ទេអាវិធីសាស្ត្រអស់ហ្នឹងគេអត់ប្រើទេបើសិនប្រទេសកម្ពុជាឬក៏ប្រទេសណាក៏ដោយណាគេដោះស្រាយរឿងមុខមាត់ជាតិរឿងច្បាប់យកអាភិបយំលុនតួម្នាក់ម្នាក់ដើម្បីពុតធបន់ហ្នឹងយកទៅធ្វើជាសំណុំឯកសារដោះស្រាយបញ្ហានោះណាអូក្នុងលោកនេះអលួយខ្ទេចអស់រមងមានសោះអត់ទេមែនទេតែអត់ទេច្បាប់គឺច្បាប់ណាហើយតែច្បាប់គឺយោងនៅក្នុងឯកសារពាក់ព័ន្ធមានអីខ្លះ
មានសំណុំតើមានឯកសារយោងមានអីមានផុសតាំងមានសាក់សីមានអីចឹងមកណាអាហ្នឹងបានគេធ្វើការងារតាមនីតិវិធីដែលវាមានមិនមែនគ្រាន់តែបកកាយថាអូគេចោទថានេះឯងគេបង្ហាញឯកសារទៀតផងគេថតរូបឲ្យមើលទៀតគេផ្ញើមកឲ្យមើលទៀតណានេះឯងបានលួចធ្វើកិច្ចព្រមព្រៀងសម្ងាត់ជាមួយនឹងចិនដើម្បីបង្កើតមូលដ្ឋានទ័ពនៅក្នុងប្រទេសកម្ពុជាជារឿងខុសច្បាប់ណានេះឯងបានត្រឹមថាគេធ្វើពលានយន្តហោះទេតែបើគេចោទប្រកាន់ប្រពន្ធនឹងនេះឯងស្អាតស្អំនេះឯងប្តឹងគេភ្លាមមកឲ្យពិភពលោកមើលថាណាប្រទេសខ្ញុំតូចទេតែខ្ញុំហ៊ានប្តឹងសារព័ត៌មានរបស់សហរដ្ឋអាមេរិកដែលជាសារព័ត៌មានមហាយក្សមួយជាមហាអំណាចមួយតែធ្វើព័ត៌មានខុសឲ្យគេដឹងថានេះកិត្តិយសកម្ពុជាខ្លាំងអញ្ចឹងមែនទេមេដឹកនាំកម្ពុជាខ្លាហានអញ្ចឹងអានឹងបានវាគេហៅថាបរិសខ្លាំងប្រកបតែសម្ដេចថាគាត់ឥឡូវខ្លាយជាបរិសខ្លោចហើយណាគឺគេខែសាយសិនខាងពីអ៊ីនហៃអូខេសម្ដេចខ្ញុំនៅឯណាសម្ជាទៅណាអូខេកុំបងពលជាតិកំពុងដេកភ័យព្រោះ HR526 គឺរឿងបង្កកទ្រព្យសម្បត្តិមិនភ័យទៅចម្លែកណាពីពីសាយតបពីចាសុកមកអរគុណច្រើនអ្នកត្រៃសន្តិភាពអរគុណអរគុណច្រើនដែលបានសរសើរណារតនាសុខចម្ពន់ជាណានីអរគុណច្រើនដែលបានសរសើរអរគុណណានាងតែនាងកំក្តៅក្រហាយពេកណាប្រយ័ត្នឆៃអ៊ីសេមកខ្ញុំសុំទោសផងខ្ញុំអត់បានរត់ចោលស្រុកទេណាខ្ញុំជិះយន្តហោះព្រោះរត់មកដល់ទេនៅទីនេះព្រោះសិតតែទឹកជុំវិញសិតតែសមត់អញ្ចឹងនៅខ្ញុំអត់បានរត់ទេនាងខ្ញុំជិះយន្តហោះនាងនិយាយខុសហើយនាងនិយាយម្ដងទៀតបានត្រូវថាខ្ញុំជិះយន្តហោះចោលស្រុកចាបើរត់ចោលស្រុករត់មិនកើតប្រទេសគេមិនមែនដូចស្រុកខ្មែរបើកឲ្យយួនចូលតាមព្រំដែនតាមសេរីអណាថាអណាធិបតេយ្យដោយប្រទេសកម្ពុជាដោយសម្ដេចរបស់នាងធ្វើឯណាប្រទេសគេនេះណានាងអើយជិះយន្តហោះមកណាយកលុយទិញសម្បត្តិយន្តហោះជិះមកណាមិនរត់ទេនិយាយខុសហើយនិយាយម្ដងទៀតបានណាខ្ញុំទុកពេលឲ្យនិយាយម្ដងទៀតបានថាខ្ញុំនឹងជិះយន្តហោះរត់ចោលស្រុកជិះយន្តហោះចោលស្រុកអញ្ចឹងទៅអូខេតែកំភៃគាត់ថ្ងៃនេះដល់ពេលដៀលតអ្នករត់ចោលស្រុកតែរាល់ថ្ងៃដេកភ័យតអ្នករត់ចោលស្រុកនឹងតែរាល់ថ្ងៃអត់ខ្លាចអ្នកក្នុងស្រុកទេរាល់ថ្ងៃខ្លាចតអ្នករត់ចោលស្រុកខ្លាចឡើងភ័យឡើងដល់ថ្នាក់ឈឺដេកនៅកន្ទេលទាំងមេទាំងកូនចៅឡើងប្រងព្រៀតអស់ហើយឥឡូវនេះផ្លូវចូលពេកឡើងព្រៀតភ័យអ្នករត់ចោលស្រុកព្រោះហេសើមែនតើពួកខ្ញុំនៅក្រៅស្រុកអាចធ្វើឲ្យអ្នកទាំងអស់គ្នាដេកមិនលក់ខ្ញុំសប្បាយចិត្តតើតែអ្នកដែលនៅក្នុងស្រុកដេកអត់លក់នោះតែពិបាកចិត្តហ្នឹងណាក្តៅក្ហាយហ៎មែនទេតែមេទូស្ដីបងស្រីកូនខ្មែរកុំទៅរវីទៀតរឿងផ្សេងផ្សេងតែសំខាន់រួមដៃគ្នាជាមួយលោកប្រធានសាធារណៈដើម្បីកម្ចាត់យួនចិនចាញ់ពីប្រទេសយើងចប់អូខេប្រសរដ្ឋាភិបាលហ៊ុនសែនជារដ្ឋាភិបាលសម្រាមដែលចិនបញ្ជូនទុកឲ្យនោះគឺធម្មជាតិរបស់សម្រាមគឺមានតែសុយសុយតែប៉ុណ្ណោះឯងហ៊ុនសែនទីបំផុតនៅសល់តែភាពសយនិងភាពអាម៉ាស់មុខតែប៉ុណ្ណឹងអូខេអ្នកមីងអូខេមកលាប់ចាំអឺទីរ៉ានអឺមែនហើយអូខេមែនទៀតនិយាយត្រង់ណាស់អត្រៃអត់បានបងអ្នកស្រឡាញ់សន្តិភាពអូខេពីបិញអ៊ំខ្ញុំចាញ់ហើយកុំជន់គាត់ខែមអីទៀនខ្ញុំណាមានសមត្ថភាពទៅជន់គាត់បងខ្ញុំគ្មានលទ្ធភាពទៅជន់គាត់ទេខ្ញុំខ្សោយណាអូខេអរគុណផងអង្គើជាដួងព្រលឹងខ្មែរអូខេអ្នកស្នងសន្តិភាពអរគុណបងប្អូនទាំងអស់គ្នាបងហ៊ូអរគុណបងជឿសារ៉ាត់អរគុណសូមសុផាន់អរគុណថូមីសិនអរគុណសុខគ្នាហើយចាសស្ដីស្រីអ្នកកូនខ្មែរបងស្រីនិយាយត្រង់ណាខ្ញុំគ្រប់ត្រួតសម្ដីបងអរគុណពីទៀងអាមេរិកបើមិនច្បាស់ទេគេមិនផ្សាយជាសាធារណៈនោះឡើយនោះអាមេរិកណាច្បាស់ដូចខ្មែរបងបងខ្ញុំចេះតែថាអាមេរិកអត់ច្បាស់ទេណាចាញ់ចិនទេអាមេរិកអត់ច្បាស់ទេចាញ់បងអ្នកមានគុណរបស់លោកហ៊ុនសែនទេបានច្បាស់ច្បាស់តែឯងតម្រងណាធ្វើ
អ្វីក៏ដោយមកអត់មានកលាចំណេញទេអត់ធ្វើទេណាអាមេរិកអត់ទេអាមេរិកអត់បានគិតរឿងចំណេញលើក្បាលអ្នកណាទេឲ្យស្មើភាពគ្នាអាមេរិកធ្វើអីគឺដើម្បីតែភាពស្មើគ្នាតែប៉ុណ្ណោះមិនត្រូវការចំណេញលើក្បាលអ្នកណាទេតែបើមហាមិត្តអ្នកមានគុណរបស់សម្ដេចវិញបើមិនមានកលាចំណេញទេអត់ធ្វើទេខ្ញុំច្រឡំឲ្យសោះអញ្ចឹងខុសគ្នាណាអាមេរិកណាតែច្បាស់លាស់ដូចគេនោះបងអត់ច្បាស់ទេណាទោះអាចខ្សែលើដូចមហាមិត្តណាដូចជាអ្នកមានគុណរបស់សម្ដេចបានគេហៅថាអ្នកដែលច្បាស់លាស់មែនទេនោះអូខេតែសំណងមនុស្សកាប់មុខនៅអំណាចនិងផលានោះនឹងដុល្លារទោះបីបោះស្រាយរឿងពិតក៏ពួកវានិយាយតែឆ្លើយថាខុសតែមិនអីទេបងឆ្លើយខុសទៅចុះប៉ុន្តែក្នុងចិត្តនឹងកំពុងតែបុកពោះធឺតណាមុខយើងនឹងគាត់ខ្លាំងណាក៏ប្រកែកណាប៉ុន្តែក្នុងពោះគាត់នឹងកំពុងបុកធឺតហើយគាត់កំពុងថាតើវាសង្ឃឹមថាកុំឲ្យមានរឿងនឹងកើតឡើងប៉ុន្តែចៃដន្យណារឿងនឹងវាកើតឡើងរួចទៅហើយកំពុងតែកើតទៅហើយភ័យណាតែយកដំរីទៅថ្វាយគេថាពេលឈឺយកដំរីទៅបន់ពេលស្រន់យកមាន់ទៅថ្វាយណាអូអាពេលឈឺចេះអាពេលមានបញ្ហាចេះហួរលោកកៅកុំឲ្យមានអីលោកខ្ញុំយកដំរីទៅបន់ណាខ្ញុំយកដំរី4 10យកទៅបន់មកទេវតាអើយប្រុសសិតអើយកុំឲ្យកើតឡើងទេវតាថាបន់ស្អីអាអាពេលបន់អញសិតយកដំរីបោកអញច្រើនដងហើយទេវតាថាហើយវត្ថុសាសិតថាអូបោកអញច្រើនដងអញជឿទៀតទេឲ្យវាដល់វិញទទួលកម្មពីខ្លះទៅណោះតែនេះចៃខ្ញុំកុំឲ្យអត់សឹកអូនៅគិនច្រើនកុំសឹកគឺហ៊ុនសែនត្រូវចាប់ហើយម្ដងនេះអូខេវិលៀមតេងហ៊ុនសែន now he bon team trap អូខេខ្ញុំនឹកចាយណាបនឲ្យតែចាយមកស្រុកខ្មែរវិញអរគុណច្រើនអូនអរគុណអ្នកគ្នាខ្មែរស្រឡាញ់ខ្មែរជំរាបសួរបងខានជួបគ្នាយូរហើយសុខសប្បាយអត់បងសុខអរគុណច្រើនអូនមិនមិនទៅលោកគូស្រីបើអរគុណជីវិតកសិករសុស្ដីអ្នកបងសុខសប្បាយទេជាទេអ្នកបងអរគុណសុខអរគុណច្រើនអរធីវុនជឿន good idea អរគុណតែលោកកូនខ្មែរខ្ញុំគ្រប់ត្រួតសម្ដីបងស្រីនិយាយត្រូវណាអរគុណស្រីបើមិនមែនហើយបងអូខេអូយ៉ាអូខេអាថារំសុស្ដីអ្នកបងដូចកល្យាណីលោកកល្យាណសុស្ដីបងស្រីសុស្ដីបងនេះ sis kawa good idea sister ya អរគុណអហ៊ុនសែនវាដល់ថ្ងៃងាប់ហើយបងអត់ទេឥឡូវនេះដល់ដំណាក់កាលដល់ថ្ងៃវេទនាអត់ទាន់ងាប់ទេគាត់កំពុងដល់វេនវេទនាទាំងកាយទាំងចិត្តឥឡូវនេះណាវេទនាអាកាយនោះឈឺគឺរឿងបញ្ហាសុខភាពនោះធ្ងន់ធ្ងរហើយឥឡូវនេះកំពុងតែវេទនាអាចិត្តថែមកមុខទៀតពីវាត្រួតអីត្រួតយ៉ាងនេះហើយក៏វាស្ទូននេះស្ទូនយ៉ាងនេះហើយក៏បន់អីក៏ល្អយ៉ាងហ្នឹងណាអូខេសូមណារ៉ាហើយលោកលក្ខណាចាសសួស្តីអរិយសាបងអូខេទំទាំងខ្មែរស្រាញ់ខ្មែរគេស្អប់វាខ្លាំងណាស់បងខ្ញុំបន់ឲ្យវាចាប់ងងបើចុះនែណាថាស្រឡាញ់មានអ្នកស្រឡាញ់តើមានអ្នកស្រឡាញ់ចូលមកមើលបងពី3នាក់ដែរនេះគាត់ស្រឡាញ់ហើយបងអូខេសួស្តីចាសសួស្តីសូមចាប់អូខេខ្ញុំបានឲ្យរឿងនេះដល់ដៃអាមេរិកចឹងគឺខ្ញុំសប្បាយចិត្តព្រោះខ្ញុំជឿចាប់ណាទោះបីជាខ្ញុំជឿចាប់ក៏ខ្ញុំមិនអាចទៅស្កាត់ហ៊ុនសែនមិនឲ្យផ្ដល់អ្វីទៅឲ្យគ្រប់យ៉ាងទៅឲ្យចិនដូចដែលយើងឃើញនោះតាអញ្ចឹងពេលដែលខ្ញុំឃើញអាដល់ដៃអាមេរិកបែបនេះអាមេរិកគេជឿចាប់បែបនេះគឺខ្ញុំជាកូនខ្មែរគឺខ្ញុំសូមអរគុណអាមេរិកយ៉ាងអាណិតខ្ញុំពិតជាអរគុណខ្លាំងខ្លាំងបំផុតសាររដ្ឋអាមេរិកដែលជឿចាប់ចំពោះកម្ពុជាដល់ធនធានបែបនេះព្រោះអត់មានអ្នកណាអាចជួយកម្ពុជាបានក្រៅពីប្រទេសមហាអំណាចធំនេះទេណាអញ្ចឹងទោះបីជាយួនហើយនឹងចិនបោកចូលគ្នាក៏មិនអាចទប់នៅសហរដ្ឋអាមេរិកបានកុំថាឡើយយួននឹងចិនបោកចូលគ្នាដើម្បីទប់ជាមួយអាមេរិកសំបីតៃចិនរុស្ស៊ីអ៊ីរ៉ង់បោកចូលគ្នាក៏មិនអាចទប់ជាមួយអាមេរិកបានដែរចុះត្រឹមតែចិនហើយនឹងយួនរឿងអីការពារហ៊ុនសែនបាននោះឥឡូវជួយពិចារណាទាំងអស់គ្នាមើលណាហើយរាល់ថ្ងៃនេះ
ជួងមើលបណ្ដាញព័ត៌មានទៅថាសោកខេងកំពុងធ្វើអីលោកសោកខេងកំពុងតែដោះខ្លួនចេញបណ្ដាបណ្ដាហើយលោកសោកខេងកំពុងតែធ្វើរឿងល្អល្អបណ្ដាបណ្ដាជាច្រើនហើយណាអញ្ចឹងកំហុសគ្រប់យ៉ាងនឹងធ្លាក់ទៅលើកញ្ចប់នៃត្រកូលហ៊ុនដោយកញ្ចប់តែម្ដងអូខេមែនក៏បងប្អូនពិចារណាយួនជាសត្រូវរបស់ខ្មែរតែជាមិត្ត100ឆ្នាំរបស់សម្ដេចមិនមែន100ឆ្នាំទេបើហ៊ុនសែនអាចរស់បាន10000ឆ្នាំគឺពិត10000ឆ្នាំណាមានពៅជាស្ដីមិនមិនពិតជាធំត្រូវស្រីពួកអាអ្នកថាឲ្យក្មួយនោះសិតថែឈួតកុំតែខ្វល់វាអត់អីទេលោកពូតិចក្មួយ5ចឹងបាទកុំជានិចអូខេអ៊ុយសាមិនយូរទេអូនពេលវេលាកាន់តែអើហើយថ្ងៃវិលចូលស្រុករបស់លោកប្រធានសមាជិកសភាពការផ្ទៃក្នុងបកកណ្ដាលអំណាចចាប់ផ្ដើមមិនទុកចិត្តគ្នាហើយឲ្យទុកចិត្តមិនណាហេតុអីបានយើងថាមិនទុកចិត្តទី1ពួកអស់នេះគេរួមតែពេលដែលមានសុខមានទ្រព្យមានលៀបមានជ័យមានសំឡាងតែប៉ុណ្ណោះពេលដែលមានទុកគន់ធ្ងោគឺគេអត់បានទៅរួមទុកជាមួយទេគឺគេត្រូវការដោះខ្លួនដើម្បីសម្រាលទុករបស់គេគេអត់ត្រូវយកស្ពីទុកយកមកជាប់ខ្លួនដើម្បីជាប់គុកជាប់ច្បាក់ទេបើសិនពួកនឹងចេះចង់ថាទៅរួមទុកវិញណាពួកនឹងបាច់ចាំទៅចូលរួមជាមួយហ៊ុនសែនទេពួកនឹងធ្វើជារាជសាមញ្ញណាឃើញតង្វើហ៊ុនសែនធ្វើអាក្រក់ៗអញ្ចឹងបដិសេធជាមួយហ៊ុនសែនតាំងពីដំបូងម្ល៉េះប៉ុន្តែដោយសារគិតថាត្រូវតែរួមសុខជាមួយហ៊ុនសែនដើម្បីអីដោយសារបានផលប្រយោជន៍តែពេលនេះហ៊ុនសែនលែងបានអីសុខហើយអញ្ចឹងហ៊ុនសែនបានទុកហើយពួកនោះបាននៅជាមួយហ៊ុនសែនទៀតគឺមានតែទុកអញ្ចឹងមានតែរកវិធីសាស្ត្រដោះខ្លួនចេញពីហ៊ុនសែនដើម្បីឲ្យខ្លាយខ្លួនទៅជាមនុស្សដែលគេហៅថាខ្មែរពិតប្រកបឡើងវិញអ្វីដែលគាត់ធ្វើបានពេលនេះទី1គឺគាត់ដកខ្លួនចេញពីហ៊ុនសែនហើយបដិសេធហ៊ុនសែនចោលដោយលើកឡើងពីទង្វើនៃកំហុសរបស់ហ៊ុនសែនដែលធ្លាប់ប្រព្រឹត្តខុសខើដែលពួកគាត់ធ្លាប់ដឹងមកដើម្បីឲ្យកំហុសទាំងអស់ធ្លាក់ទៅលើហ៊ុនសែនឲ្យពួកគាត់ស្អាតស្អំខ្លាយទៅជាមនុស្សម្នាក់ឬក៏គេហៅថាខ្លាយទៅជាអ្នកដែលទៅជាឈ្មោះហៅថាស្នេហាជាតិវិញអញ្ចឹងពាក្យស្នេហាជាតិនឹងជួនក្បត់ជាតិគាត់ព្រមយកមួយណាហើយកលៈទេសៈនេះគាត់មិនអាចទៅយកពាក្យក្បត់ជាតិបានទេហើយអ្វីដែលគាត់ត្រូវតែក្រោកមកវិញនេះដោយសារអីផលប្រយោជន៍ព្រោះគាត់នៅជាមួយហ៊ុនសែនបាត់ទាំងទ្រព្យសម្បត្តិបាត់ទាំងផលប្រយោជន៍ហើយបើសិនជានៅបណ្ដោយឲ្យបាត់ទាំងកិត្តិយសគឺឈ្មោះថាក្បត់ជាតិទៀតអញ្ចឹងមិនអីថាគឺគាត់លងងសតហើយគាត់ហ៊ានចូលរួមជាមួយហ៊ុនសែនដើម្បីយកផលប្រយោជន៍បានន័យថាគាត់ឆ្លាតហើយអញ្ចឹងគាត់មិនលងងនៅឲ្យគេទាញគាត់ថាគាត់ជាជនក្បត់ជាតិជាមួយនឹងហ៊ុនសែនទេគាត់មិនលងងដល់ថ្នាក់នោះទេខ្ញុំជឿអញ្ចឹងអញ្ចឹងហើយអ្វីដែលហ៊ុនសែនកាន់តែស្ទួននៅឲ្យលក្ខណៈហើយថាຕົកជាប់ຕົកណាទាំងអាផ្ទៃក្នុងណាទាំងអារឿងដែលពិភពលោកដែលគេបានដឹងទាំងទង្វើអាក្រក់គ្រប់ចាងទាំងអធិពលរាល់ថ្ងៃនេះគឺវាអត់មានអីសល់ទេទាំងរាងកាយទាំងសុខភាពទាំងផ្លូវចិត្តគ្រប់សពបែបយ៉ាងគឺលែងមានហើយយើងនឹងហើយថាហ៊ុនសែនទ្រាំនោះដើម្បីអីដឹងថាខ្លួនឯងនឹងស្លាប់ព្រោះខំប្រឹងឲ្យគេបន្តជីវិតនោះដោយសារតែចិនហើយនឹងយួនត្រូវការអ្នកស្នងតំណែងដែលមានភាពស្មោះត្រង់ដោយហ៊ុនសែនអញ្ចឹងពួកគេអត់បានទុកចិត្តលើសខេងទេដូចខ្ញុំលើកដដែលអញ្ចឹងបើសិនជាគេទុកចិត្តលើសខេងវិញណាគេឲ្យហ៊ុនសែនស្លាប់ដោយស្វ័យប្រវត្តិបាត់ទៅហើយព្រោះតាមជំងឺហ៊ុនសែនអត់រស់យូរទេតែដោយសារតែគេអត់ទុកចិត្តសខេងទេគឺគេត្រូវការឲ្យហ៊ុនសែនរកវិធីសាស្ត្របែបណាដើម្បីផ្ទេរអំណាចនាយករដ្ឋមន្ត្រីនឹងឲ្យទៅហ៊ុនម៉ាណែតឬក៏ហ៊ុនម៉ាណិតណាប៉ុន្តែវាមិនទាន់ដល់ដំណាក់កាលនោះទេបើសិនជាហ៊ុនសែនហ៊ានផ្ទេរតំណែងតក់ក្ហល់ឲ្យទៅហ៊ុនម៉ាណែតគឺស្មើនឹងដាក់គ្រាប់បាយបំផ្ទុះផ្ទះសម្បុកគណៈបកប្រជាជនឬក៏រដ្ឋាភិបាលខ្លាំងៗខ្លួនឯងសម្លាប់ខ្លួនឯងតែម្ដងណាអានេះជារឿងមួយដែលមិនអាចទៅរួចខ្ញុំបន់តាបដោផ្ទេទៅទេឲ្យហ៊ុនម៉ាណែតភ្លាមមើលខ្ញុំចង់ឲ្យធ្វើអញ្ចឹងណាជួនពោឲ្យហ៊ុនសែនផ្ទេអំណាចនយោបាយរដ្ឋតែឲ្យទៅហ៊ុនម៉ាណែតចាំមើលថាមានរឿងអីកើតឡើងបន្តនឹងទេផងវាមានឡើងចង់បែកគ្នាទៅហើយណាអត់តែអ្នកជាដែនប្រមាញ់សុស្ដីបងត្រូវយកសុស្ដីបងនឹងគូចាំអរគុណជួយអ្នកស្រែឡាយហេពេជ្រសុស្ដីបងមនុស្សជារត់អរគុណទីសួងសុកអានកំពុងតែរងចាំទទួលហ៊ុនសែនហើយមែនហើយ
ទាំងសុកអានទាំងហុកឡង់ឌីណាមកចាំទទួលលោកហ៊ុនសែនដើម្បីទៅកាន់អំណាចបន្តទៀតបងកូនខ្មែរប្រៃសម្រាប់អូនស្រីខ្ញុំក៏ឈឺចិត្តខ្ញុំក៏ឈឺមហាឈឺចុកចាប់ណាស់ខ្ញុំឃើញពលរដ្ឋខ្មែរយើងថ្ងៃណាក៏ហូរទៅភ្នែកមិនដែលចន្លោះថ្ងៃណាឡើយចេះប្រៃហើយបងព្រោះជឿជឿឥឡូវគេចេញសេចក្តីប្រកាសទៅគ្រប់ប្រទេសមិនអោយចេញវីសាឲ្យអ្នកមុខអ្នកការអមដំណើរលោកសំរងស៊ីចូលស្រុកខ្មែរទេអញ្ចឹងគួរតែគួរដូរពីបរិសមហាខ្លាំងមកជាបរិសមហាខ្លាចទៅត្រូវអូយមន្ត្រីអ្នកទាំងអស់គ្នានោះប្រហែលជាភ័យស្លាប់ហើយឬសូលោកហ៊ុនសែនប្រកាសណាប្រកាសមិនចេញវីសាឲ្យណាភ័យងាប់ហើយភ័យហ៎បងប្អូនខ្ញុំមើលជួយប្រាប់តិចមើលភ័យស្លាប់ហើយលោកអើយលោកណាសង្ស័យគាត់ដេកយូរយូរទៅគាត់យល់ច្រឡំគាត់ថាកម្ពុជានឹងគឺរបស់ម៉ែគាត់អ្នកបង្កើតមកកម្ពុជាទាំងមូលនឹងគឺម៉ែគាត់អ្នកបង្កើតមកណាអញ្ចឹងកម្ពុជានឹងគឺបោះគាត់គ្រួសារគាត់មែនទេតែគាត់គិតអញ្ចឹងហើយខ្ញុំបារម្ភចំពោះមើលមន្ត្រីសមាជិកប្រតិភិរដ្ឋសភាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបជាច្រើនដែលកំពុងត្រៀមខ្លួនអមលោកធានសំរងស៊ីខ្ញុំភ័យដល់ហើយខ្ញុំភ័យចំនួនពួកគាត់ហ្នឹងនេះមែនទេបងប្អូនភ័យអីខ្ញុំភ័យខ្លាំងណាស់ភ័យរហូតដល់ទៅជាយើងអ្នកភ័យអត់ឈឺដល់ពួកអាអ្នកដែលអត់ភ័យអាអ្នកដែលខ្លាំងទៅជាដេកក្រែបងប្អូនដឹងទេដេកក្រែតើរាល់ថ្ងៃហ្នឹងដល់ពេលយើងអ្នកភ័យនេះយើងអត់អីណាអ្នកភ័យមកអង្គុយ live វីដេអូដោយលោកធានសំរងស៊ីនៅថ្នាក់ក្នុងងំនឹងប្រតិភិមួយចំនួនភ័យនោះគេដូចជាអត់ឃើញអីផងណាអ្នកគេអត់ភ័យណាតែដេកក្រែអស់លីណាទីឡាមកកងជំនឿចូលមកស្អីចាអរគុណច្រើនអូនសូមមិនទៀងនេះគេហៅថាជាអ៊ុនដាក់អរិយជនមែនតើបងខ្ញុំជឿព្រោះរឿងរាសីខ្ញុំជឿណាពីមុនហ៊ុនសែននៅមានជាអ៊ុនល្អនៅមានរាសីខ្ពស់អញ្ចឹងហ៊ុនសែនប្រព្រឹត្តអ្វីក៏ល្អដែរប៉ុន្តែភ្លេចមនុស្សបើសិនជាដឹងខ្លួនឯងថាមានបនបានខ្លះពីមុនមកមានវាសនាបនហើយហេតុអីក៏មិនសាងបនបន្តទៀតដើម្បីឲ្យបននឹងវាជួយចម្រុងចម្រើនអាងខ្លួនឯងថាអូអញគ្មានទេមនុស្សលោកលោកនេះក្នុងចំណោមមនុស្សរាប់លានអ្នកអញបានខ្លាយជានាយករដ្ឋមន្ត្រីអញ្ចឹងមិនន័យថាជាតិមុនអញបនល្អខ្លាំងណាអញត្រឹមតែជាកូនរាជសាមញ្ញសោះអញអាចខ្លាយជានាយករដ្ឋមន្ត្រីអញ្ចឹងមិនន័យថាអញនឹងកូនព្រះកូនអីខាត់មកហើយណាតាប៉ិតកូនប្រែទេកើតមកដល់ចំដៃជាតិប៉ុណ្្នឹងឯងណាគិតអញ្ចឹងហើយខំប្រឹងបាននិយាយពីអាគមអូមអាងក្តាមដុតហ៊ុនសែននេះណាគ្រួសារហ៊ុនសែននេះជាងគេទៅហើយណាតាំងពីកូនក្រក់កូនក្រៀមអីនោះមានទាំងអស់តែពេលមុនតារាសីខ្ពស់ស្អីក៏ជួយដែរណាស្អីក៏ជួយដែរតែបើរាសីដាក់ហើយណាគ្មានប្អិនណាមកជួយទេអាខ្មោចនោះក៏រត់តលែងជួយទៀតអាខ្មោចនោះក៏កំពុងតែបំណុលពីហ៊ុនសែនដែរអញ្ចឹងអត់មានរាសីណាតារាសីស្រត់ចុះហើយកំប្រឹងខំណាស់ពីមុនឲ្យកូនទៅចែកក្តាមមកជុះដើម្បីកាត់គ្រោះការដែលនាងហ៊ុនម៉ាណាយកក្តាមមកជុះទៅចែកប្រជាពលរដ្ឋនៅខេត្តកំពង់ធំមានចាំទេនឹងគឺជាការដែលកាត់គ្រោះវិធីសាស្ត្រកាត់គ្រោះណានេះវិធីសាស្ត្រថោកទាបដើម្បីកាត់គ្រោះខ្លួនឯងឲ្យកូនយកក្តាមមកជុះទៅចែកលោកតាលោកយាយនៅខេត្តកំពង់ធំដែលមានប្រវត្តិសាស្ត្រហើយយកលេសថាគឺជាការដែលណាយកចិត្តទុកដាក់ហេយកចិត្តទុកដាក់ចែកក្តាមមកជុះហ៎តែមានឯលោកមានមួយតែមានមួយហ្នឹងឃើញឯខុសគេណាហ្នឹងតាមជំនឿទៅសិតតែណាមីងអូខេកូនខ្មែរ FC អរគុណស្ទឹងបងខំអាសប្បាយបើអូខេត្រណាស់ត្រខ្មែរអត្រណាស់ត្រខ្មែរតែអរសាសុស្ដីតែឈិនតាទេចំស្អាតណាស់តើថ្ងៃហ្នឹងមកចិត្តពីមុនបងមើលអត់ឃើញខ្ញុំស្អាតមកពីខ្ញុំល្អគុណនៅជាមួយគ្នាឡើងរាប់ខែមើលអត់ឃើញស្អាតទេបងប្អូនក្រុមការងារធ្វើការជាមួយគ្នានៅស្នាក5 7 6ឯណាមើលស្អាតគុណខ្ញុំ2ឆ្នាំឯងមិនមើលឃើញស្អាតខ្ញុំល្អគុណមិនមែនល្អឆើតទេគឺល្អគុណចង់មើលខ្ញុំស្អាតទៅអគុណខ្ញុំ2ឆ្នាំឯណាមិនមើលឃើញស្អាតតលេងបងអូខេអាសមីតមានតែមនុស្សមិនចេះច្បាប់អន្តរជាតិទេតែជឿឬក៏ក្រុមអែបអបជឿខ្ញុំថាក្រែងបន់ឲ្យគេចូលអាចាប់ដាក់គុកឥឡូវមិនទៅវិញអឺ
មានអ្នកដែលកំពុងឈឺចាប់ចូលមកណាណានិយាយប្រាប់អញ្ចឹងកុំឈឺចុកចាប់ពេកណាបើថាឈឺចុកចាប់ខ្លាំងពិបាកទប់ស្មារតីណាអាចបង្កគ្រោះថ្នាក់ដល់ខ្លួនណាខ្ញុំបារម្ភបើថាពិបាកពេកតនេឆ្លៀតស្ដាប់លោកគ្រូពូសុភាខ្លះខ្លះទៅជារឿងល្អខាងណាណាអាហារផ្លូវចិត្តជេរចោះបើជេរខ្ញុំឲ្យសុបាយចិត្តជេរចោះណាខ្ញុំមិនថាអីទេឲ្យតែសុបាយចិត្តជេរចោះព្រោះខ្ញុំត្រូវការឲ្យអ្នកសុបាយចិត្តបើសុបាយចិត្តជេរខ្ញុំជេរចោះហើយបើជេរហើយអត់សុបាយចិត្តជេររងាប់អីជេរហើយអត់ក្រៅក៏ហាយថែមបើជេរខ្ញុំសុបាយចិត្តជេរចោះណាជេរដាក់ឡានដាក់កប៉ាល់អីជេរទៅខ្ញុំថាអីទេទោះតែឲ្យឡោះទោះតែអូនខ្ញុំជឿនទុកព្រោះសែនមិនចំណេញទេដកចេញក៏មិនខាត់ដែរអ្នកថាអ្នកណាថាទុកចំណេញឥឡូវខ្ញុំសួរមកចំណេញអីអលីឡើងចង់អស់ហើយហ្នឹងទីណាជឿនអឺហើយលក្ខណៈចាស់សុស្ដីអរសាហើយអដលអូខេទុកប្រសាទបងសុខសบายអត់បងសុខអរគុណច្រើនខ្ញុំមិនពិតជាបាបកម្មតន់ហុននៅជាតិនេះមិនមែនបងប្អូនក្មួយស្រីអើមិននេះមែនបងប្អូនក្មួយស្រីហ្នឹងហើយលោកពូត្រូវកំហួតទេតើតែមើលអឺ5ឆ្នាំបានឃើញស្អាតអុយសាំបងដុតឈឺឈឺណាមិនថា2ឆ្នាំម្លង5ឆ្នាំអីទេ5ក៏5ទៅជឿនឹងឆ្ងល់ថាហ៊ុនសែនទាំងដីខ្មែរយកដាច់មុខពីកាលណាទើបផ្លើមធំហ៊ានយកទឹកដីខ្មែរទៅកាត់ចែកឲ្យចិនយួនស្រេចតែក្បាលចិត្តបែបហ្នឹងក៏ថាបងឯងចង់ដឹងតើតែអឺចង់ដឹងថាគាត់ផ្ដាច់មុខតាំងពីពេលណាគាត់ថាគាត់ផ្ដាច់មុខទឹកដីកម្ពុជាផ្ដាច់មុខរបស់គាត់តាំងពីឆ្នាំ1979មកម្ល៉េះណាតាំងពីពេលគាត់ដែលបានអំណាចហ្នឹងយកមកកាត់ក្នុងដៃម្ល៉េះគាត់ថាបោះអញហើយស្អីគ្រប់យ៉ាងគឺបោះអញហើយព្រោះហេតុអីបានខ្ញុំថាអញ្ចឹងទេតាំងពីហ៊ុនសែនដែលកាន់អំណាចមកក្រសួងស្ថាប័នឯករាជ្យទាំងអស់ហ៊ុនសែនបានបញ្ចូលនៅក្នុងឧបសម្ព័ន្ធរបស់ខ្លួនទាំងអស់នៅក្រោមបញ្ជាហ៊ុនសែនតែមួយទាំងអស់ប្រទេសក្នុងការដឹកនាំប្រទេសមួយមានអ្វីខ្លះបងប្អូនដឹងទេណាក្នុងការដឹកនាំប្រទេសមួយដែលមានគណៈបកនយោបាយដែលប្រណាំងប្រជែងគ្នាបានខ្លាចជាមេដឹកនាំហើយអ្នកដែលខ្លាចជាមេដឹកនាំគឺអ្នកដែលចូលរួមខ្លួនធ្វើជាអ្នកនយោបាយមានការប្រណាំងប្រជែងដោយភាពត្រឹមត្រូវទើបបានខ្លាចជាមេដឹកនាំជានាយករដ្ឋមន្ត្រីបើប្រទេសនោះមានស្ដេចបើប្រទេសមានស្ដេចគឺបានន័យថាខ្លាចជាប្រធានាធិបតីតែបើតាំងខ្លួនចង់ធ្វើជាអ្នកដឹកនាំតែអត់បានមានឈ្មោះថាជាអ្នកនយោបាយទេណាត្រឹមតែជាស្ថាប័នមួយឬក៏ជាលក្ខណៈមួយហៅថាប្រព័ន្ធឯករាជ្យមួយគឺអ្នកនោះមិនទាន់បានខ្លាយខ្លួនជាអ្នកនយោបាយទេអញ្ចឹងអ្នកមិនអាចមានឱកាសខ្លាយទៅជាមេដឹកនាំឬក៏ជានាយករដ្ឋមន្ត្រីទេលុះត្រាតែអ្នកដាក់ខ្លួនថាខ្ញុំដកខ្លួនដាក់ចូលខ្លួនធ្វើជាអ្នកនយោបាយដែលមានបង្កើតដោយគណៈបកណាពេលដែលបង្កើតគណៈបកហើយអ្នកអាចមានសិទ្ធចូលរួមនៅក្នុងការដែលឈរឈ្មោះផ្សេងៗព្រោះប្រជាពលរដ្ឋខ្មែរមានសិទ្ធនៅក្នុងការឈរឈ្មោះជាគណៈបកដើម្បីឲ្យមានការគ្រប់គ្រងពីប្រជាពលរដ្ឋដែលជាឆន្ទៈនៃអំណាចពីប្រជាពលរដ្ឋប៉ុន្តែរបបហ៊ុនសែនគេបានដឹកនាំប្រទេសដោយសារគេសំអាងលើអ្វីដែលគេដឹងថាគេដឹកនាំដើម្បីបម្រើផលប្រយោជន៍បរទេសឈ្លានពានមិនមែនដឹកនាំដើម្បីប្រជាធិបតេយ្យសម្រាប់គូសាម្ចាស់ប្រទេសដែលជាខ្មែរនោះទេអញ្ចឹងគេអត់ត្រូវធ្វើអ្វីតាមឋានានុក្រមតាមច្បាប់នៃលទ្ធិប្រជាធិបតេយ្យដែលមានចែងនោះទេអញ្ចឹងគេត្រូវគិតថាអ្វីដែលគេឈ្នះគេត្រូវតែធ្វើសំខាន់គេត្រូវតែធ្វើដើម្បីថាគេត្រូវរហូតទោះបីគេខុសកម្រិតណាក៏គេទាញខ្លួនគេថាគេនៅតែត្រូវគេអត់ដែលសារភាពថាខ្លួនគេបានប្រព្រឹត្តខុសទេគេបានសារភាពថាខ្លួនគេរាល់ថ្ងៃនឹងគឺជាមនុស្សដែលដេកឆានណោទេអត់សោះហើយគេនៅតែខ្លួនគេគឺជាវីរៈបរោះខ្លួនគេគឺជាបរោះខ្លាំងខ្លួនគេជាមេដឹកនាំតែល្អតែយូរប្រសាជាងគេយូរឆ្នាំជាងគេមិនមានអ្នកណាធ្វើបានដូចខ្លួនណាប្រទេសមួយបើសិនជាគ្មានការដែលដឹកនាំពីហ៊ុនសែនគាត់ថាប្រទេសនេះមិនដឹងទៅជាយ៉ាងណាទេអញ្ចឹងហើយបានគាត់មិនងាប់ទេគាត់នៅដឹកនាំហើយរហូតដល់គាត់ហ៊ានប្រមាណថាគាត់នឹងសម្លាប់អ្នកប្រឆាំងឲ្យអស់បានន័យថាគម្រោងផែនការរបស់គេនេះគឺត្រូវការសម្លាប់ខ្មែរផ្ដាច់ពូជដើម្បីបកលប្រទេសកម្ពុជាទាំងមូលនឹងឲ្យទៅអ្នកមានគុណរបស់គេបានសម្រេចដោយបំណងដែលគេកំពុងតែជាពគុណដែលគេកំពុងតែទីគុណអានេះគឺរឿងពិតមិនមែនជាចេតនាដែលគេត្រឹមតែបំភ័យយើងទេប៉ុន្តែខ្ញុំប្រាប់ថា
ហេតុអីបានគេនិយាយថាគេត្រូវសម្លាប់អ្នកប្រឆាំងទាំងអស់ទេព្រោះគេដឹងថាប្រជាពលរដ្ឋខ្មែរណាក្នុងចំណោម 100% មាន 80% ហើយដែលជាអ្នកគ្រប់គ្រងគណបកប្រឆាំងអញ្ចឹងគេសម្លាប់អ្នក 80% នេះគឺស្មើនឹងសម្លាប់គ្រួសារខ្មែរទាំងអស់ទៅហើយអា 20% នោះគឺជាចង្កោមគ្រួសាររបស់ហ៊ុនសែនមួយក្រាប់តូចនឹងតែប៉ុណ្ណោះឯងតែនៅគ្រប់គ្រងហ៊ុនសែននោះ 80% គឺគេគ្រប់គ្រងគណបកប្រឆាំងរួចបាត់ទៅហើយអញ្ចឹងគឺមានចេតនាគឺសម្លាប់ខ្មែរផ្ដាច់ពូជណានយោបាយនេះមិនមែននយោបាយរបស់ហ៊ុនសែនតែមានការឆ្លាតគិតឃើញខ្លួនឯងទេជានយោបាយដែលយួនហើយនៅចិនរៀបចំឲ្យហ៊ុនសែនធ្វើតែប៉ុណ្ណោះឯងបើនិយាយពីភាពឆ្លាតរបស់ហ៊ុនសែនហ៊ុនសែនអត់ឆ្លាតទេហ៊ុនសែនគឺជាមនុស្សល្ងង់ងាត់ចោលណាខ្ញុំហ៊ានថាអញ្ចឹងបើសិនជាហ៊ុនសែនត្រឹមតែជាមនុស្សសាមញ្ញធម្មតាឬសាមញ្ញធម្មតារោគស៊ីធម្មតាដូចគ្នាខ្ញុំតតីឲ្យហ៊ុនសែនមុនផងត្រឹមខ្ញុំជារាជសាមញ្ញណាបើសិនជាប្រទេសមួយមានការដឹកនាំដែលអធិបតេយ្យថាបតៃខ្ញុំតតីឲ្យហ៊ុនសែនរស់ស៊ីមុនខ្ញុំ2ឆ្នាំបើសិនជារាជសាមញ្ញដូចគ្នាមនុស្សហ៊ុនសែននេះណាខ្ញុំមានភ្នាល់មកឆ្លាតនៅក្នុងការដែលមានគំនិតចេះដឹងខាងផ្នែកដែលគេហៅថាអាប់ដេតឆ្លាតនេះភាពត្រឹមត្រូវនោះគ្មានទេតែហ៊ុនសែនបានត្រឹមតែជាឆ្កែមួយក្បាលដែលគេចោះក្លប់មួយញាក់ឆ្វេងឆ្វេងញាក់ស្ដាំស្ដាំព្រោះក្នុងជាក្លប់ហ្នឹងគេបានភ្ជុំនៅដៃគោលដែលមុតស្រួចដែលបាទឯងមិនស្ដាប់គេទាញហើយឲ្យតឹងតិចមកដូចជុចអញ្ចឹងតឹងទៅវិរិទ្ធកោវាឈឺអញ្ចឹងបានត្រឹមតែធ្វើតាមគេ 10,000% តែប៉ុណ្ណោះអត់បានធ្វើនៅអ្វីដែលហៅថាជាស្ក្រីសម្បាច់ពិតប្រកបនៃខ្លួនឯងការទទួលខុសត្រូវរបស់ខ្លួនឯងសំបីតែប៉ិនប្រស័យសោះអត់មានទេហេតុអីមកខ្ញុំហ៊ានថារដ្ឋនៈហ្នឹងបើហ៊ុនសែនជាមនុស្សមួយដែលវាឆ្លាតណាមិនមែនបញ្ជូនកូនឲ្យតារៀនដល់សហរដ្ឋអាមេរិកជាប្រទេសលោកសេរីរាប់សិបឆ្នាំបែរជាមកវិញឲ្យកូនមកដឹកនាំចូលរួមធ្វើទង្វើក្បត់ជាតិដោយខ្លួនដឹកនាំដោយកុម្មុយនីដេរិឆានដោយខ្លួនយកយុទ្ធសាស្ត្រនៃអ្នកប្រជាធិបតេយ្យសេរីយកមកដើម្បីណាដើម្បីធ្វើពិធីសាសក្នុងការទប់ស្កាត់អ្នកប្រជាធិបតេយ្យសេរីតែប្រទេសលោកសេរីតើឆ្លាតទេល្ងងណាស់ល្ងងបំផុតណាបើសិនជាការដែលដឹកនាំប្រទេសមួយដែលកុំនេះផ្ដាច់ការប្រទេសនៅលើពិភពលោកនេះបានធ្លាក់ចូលនៅក្នុងដៃចិនហើយនឹងរុស្ស៊ីបាត់តាំងពីយូរម្លេះមិនមែនអាមេរិកខ្លាយទៅជាប្រទេសមហាអំណាចគ្រប់គ្រងលើពិភពលោកទេអញ្ចឹងតើគាត់ឆ្លាតទេដល់ខ្ញុំសួរទៅជិះចិត្តទេបានសរសើរបន្តិចឡើងឈាមភ្លាមអីបងឲ្យតែគេសរសើរហ្នឹងណាគុណលោកគឹមសួស្តីក្មួយសុខសប្បាយចាសួស្តីលោកពូអ្នកមីងអឺណេម៉ានេះស្អាតម្លេះចាយបើមាសអរគុណច្រើនអរគុណច្រើនដែលបានសរសើរណាណេមចាមើលថាសួស្តីបងស្រីមានលក្ខណៈដ៏ឧស្សាហ៍អរគុណច្រើនបងសួស្តីដែរត្រឹមត្រូវណាត្រឹមត្រូវអរគុណច្រើនអូយអណត្តលោកឯលោកជួយចាប់ចាំស្ទើទេណាតែត្រូវជួយខ្មែរសួស្តីបងហ៊ុនសែនឈឺដេកលើក្រែឬបងមិនឃើញឡើងវេទិកាណាសោះអញ្ចឹងចុះអត់ដឹងពីចរិតនិស័យរបស់គាត់ទេត្រូវដឹងធ្វើជាកូនចៅរបស់មេដឹកនាំមួយដែលជាមេដឹកនាំលក្ខណៈហៅថាពូកែប្រុសបើសិនជាខ្លួនគាត់មានសុខភាពល្អមួយអាទិត្យណាវេទិការបស់គាត់យ៉ាងអន់ក៏មាន3ដងដែរណាតែសាមុននេះគាត់មករយៈពេលដែលឈឺសាមុនក្រោយដែលទៅសិង្ហបុរីហើយមកវិញនេះបានរៀងឈរបានបន្តិចហ្នឹងណានៅរយៈហ្នឹងអារយៈមុនហ្នឹងណាបានមួយអាទិត្យណាចង់5ដងវេទិកាព្រោះអស់ឱកាសត្រូវចេញអស់ចេញដល់ឥឡូវនេះមានណាអត់ចាញ់ផងណាមានតែយកផេកឬក៏ account របស់ខ្លួននឹងឲ្យគេផុសឲ្យអូកំពុងជីកកង់អារូបជីកកង់ណាអារូបចាស់ថតទុកសម្រាប់ពេលដែលមានអាសន្នអញ្ចឹងដាក់បញ្ចេញមកថាអូអត់ទាន់ងាប់អត់ច្រឡំអត់ទាន់ដួលទេតាមពិតដេកលើខែហើយមកកោសសានទៅដែរខ្ញុំដាក់កុនធោះលោកគ្រូបណ្ឌិតកែមលែងនិយាយថាការពន្យល់រិះឲ្យយល់ដឹងពីនយោបាយស្មើនឹងសម្លាប់ហ៊ុនសែននិង
ពួកកុម្មុយនីព្រោះពួកវាបោកប្រាស់លែងបានត្រឹមត្រូវណាព្រោះដោយសារតែប្រជាពលរដ្ឋគាត់យល់អំពីប្រព័ន្ធនយោបាយទើបធ្វើឲ្យរបបមួយនេះមិនហ៊ានប្រឈមនឹងប្រជាធិបតេយ្យបើសិនជាប្រជាពលរដ្ឋអត់បានយល់ដឹងពីប្រព័ន្ធនយោបាយដូចពីសម័យ79រហូតដល់ដើមឆ្នាំដល់រហូតដល់ដើមឆ្នាំ2012ពេលនោះនៅទីបំផុតហើយដោយសារអីដោយសារពេលនោះគឺមានតែវិទ្យុទូរទស្សន៍អត់មានប្រភពព័ត៌មានសេរីដែលយើងឃើញថារបស់នេះអញ្ចឹងប្រជាពលរដ្ឋនៅមានការភ័យនៅមានការខ្លាចនៅមានការរអានៅមានការអត់យល់ដឹងពីសិទ្ធិសេរីភាពដែលខ្លួនត្រូវពាក់ព័ន្ធត្រូវយល់ដឹងពីបញ្ហាប្រព័ន្ធនយោបាយបញ្ហាសង្គមធ្វើឲ្យគាត់ងងឹតឈឹងតែម្ដងថាហ៊ុនសែនទៅពីការភ្នែកម្ខាងពេលនោះប្រជាពលរដ្ឋសឹងថាងងឹតទាំងខួរទេតោះដោយសារគាត់អត់បានដឹងពីប្រព័ន្ធនយោបាយព្រោះគេបានបញ្ចូលមនោគមថាអ្នកនយោបាយទុកឲ្យអ្នកនយោបាយដូចគ្នាដោះស្រាយទៅព្រោះយើងជាប្រជាពលរដ្ឋសាមញ្ញយើងមិនបាច់ចេះធ្វើនយោបាយអីទេប៉ុន្តែតាមពិតនយោបាយគឺសម្រាប់ប្រជាពលរដ្ឋខ្មែរទូទៅសម្រាប់ប្រជាពលរដ្ឋនៅក្នុងប្រទេសទូទៅដូចតែប្រទេសណាដែលមានប្រជាពលរដ្ឋប្រទេសណាដែលមានការដឹកនាំដែលមាននយោបាយគឺត្រូវតែដឹងគ្រប់គ្នាតែម្ដងមិនថាប្រទេសសេរីមិនថាប្រទេសកុម្មុយនីសទេណាប៉ុន្តែភាពភូតភរបោកប្រាស់និងគំរាមកំហែងបំភ័យទៅលើប្រជាពលរដ្ឋវាលែងមានប្រសិទ្ធភាពប្រជាពលរដ្ឋនៅឆ្លាតដល់គេដឹងថាប្រជាពលរដ្ឋឆ្លាតអញ្ចឹងប្រជាពលរដ្ឋដឹងពីទង្វើអាក្រក់នៃមេដឹកនាំហ៊ុនសែននឹងទៅហើយអញ្ចឹងបើសិនជាហ៊ានបោះឆ្នោតដោយលទ្ធិប្រជាធិបតេយ្យពិតប្រាកដមានលទ្ធិប្រជាធិបតេយ្យសេរីនិងយុត្តិធម៌តើសែនអញនឹងបានអំណាចទេណាគាត់ក៏ថាតើសែនអញបានអំណាចទេហើយបើសិនជាអញអត់បានអំណាចតើអ្នកមានគុណអញកំពុងតែភ្ជុំក្បាលអញនឹងត្រូវគិតមិនដែរវាសោកចិត្តឲ្យអញនៅរស់ស្រួលទេអញ្ចឹងបានន័យថាអំបីគ្រួសារអញរស់ស្រួលត្រូវតែធ្វើអីធ្វើមិនឲ្យតែអំណាចនឹងវាថិតថេរទៅណាអានេះអ្វីដែលហ៊ុនសែនត្រូវធ្វើតែប៉ុណ្្នឹងអញអរគុណច្រើនណាដែលជេរខ្ញុំប្រយ័ត្នណាជេរខ្ញុំមិនស្រួលប្រយ័ត្នត្រូវអាក្របនឹងវាឡងទៅខ្លួនឯងវិញព្រោះខ្ញុំឥឡូវរៀសីឡើងតើដូចមានអាសែនឆ្លាតខាងខូចអុយហៅគេសិតអាសែនមកព្រីវិញឯងអាក្របនេះហៅគាត់សិតអាសែនអាសែនចឹងហ្មងហៅដាច់ឆាច់ទាំងដុំទាំងដុំណាហើយគាត់សម្ដេចហើយគាត់សម្ដេចចម្ដេចអីហើយសិតអាសែនអាសែនខ្ញុំមិនដែរហ៊ានថាគាត់អាសែនដឹងទេខ្មែរខ្មែរម៉ាច់ខ្មែរបងស្រីនៅក្រៅប្រទេសនិយាយបានខ្ញុំនិយាយមិនបានទេនិយាយគុកអញ្ចឹងបងដឹងថាអញ្ចឹងបានគង់ត្រាចគង់ធ្នងទេបងប្អូនខ្មែរយើងទាំងអស់គ្នាចិត្តដល់ទីបញ្ចប់ហើយអាអ្នកធ្វើបាបប្រជាពលរដ្ឋខ្លួនឯងអញ្ចឹងត្រឹមត្រូវផងណៃអកុនជំផាតសុស្ដីអូនអកុនច្រើនកំឡោះជំជីបងផងសេញាតិរីខ្មែរកុនមេងអូខេប្រៃវែងលោកមួយលក្ខណៈចាសុស្ដីលោកពូអ្នកមីងសុខគ្នាមនុស្សយើងត្រូវដឹងថាមិនមែនហេងរហូតគង់មានថ្ងៃសោយរាសីចុះធ្លាក់ដល់បាតចាត្រឹមត្រូវក្មួយក្រាន់តែអានេះជីវិតក្មួយខ្លួនឯងផ្ទាល់ផងណាអ្នកមីងពីតូចមករហូតមកដល់ត្រឹមតែអាយុ38ឆ្នាំហ្នឹងគឺសៃអ្នកផ្ទះរបស់ក្មួយធ្លាក់ដល់តែ2ដងហើយម្ដងមិនមែនធ្លាក់មួយឆ្នាំទេធ្លាក់ម្ដងរហូតដល់ទៅ10ឆ្នាំហើយ10ឆ្នាំហ្នឹងមិនមែនអត់បាត់អីសោះទេ10ឆ្នាំហ្នឹងត្រូវបាត់ជីវិតបងប្រុសបកើតរបស់ខ្ញុំមួយដែលបន្ទាប់ខ្ញុំបងប្រុសទី4របស់ខ្ញុំណាតើតាមានបាត់បង់1 2អញ្ចឹងទៅទើបបានរាសីឡើងវិញនឹងយើងអត់បានសាំងអំពើអាក្រក់ផងណាចុះតម្រាំសាំងអាក្រក់ដូចហ៊ុនសែនមិនមែនបាត់បង់តែហ៊ុនសែនមួយទេខ្ញុំជឿប្រហែលជាកញ្ចប់ហើយទីទៀតនោះព្រោះសាំងអាក្រក់ច្រើនណាណាដល់ម៉ោងដែលត្រូវរាសីដាក់អញ្ចេះប្រហែលទៅទាំងក្រុមហើយទៅទាំងពូចហើយមិនទៅនោះប្រហែលជានេះខ្ញុំគ្រាន់តែគិតចំនួនទេព្រោះខ្ញុំធ្លាប់ឆ្លងកាត់ហើយហើយអានេះខ្ញុំគ្រាន់គិតឲ្យមើលណាអូខេអណ្ណាកញ្ចប់អូនសែងចិត្តងប់ហើយហ៊ុនសែងប្រហែលដូចសុខអានញ៉ាំញ៉ាលូសោគឺចិត្តងប់នេះសប្បាយចិត្តណាអត់មានឈឺចាប់ទេហ៎មានគិតថាបួសអត់មានគិតថាបួសពុកភ្លើងអីឲ្យហ៎បងប្អូនណាខ្ញុំទាំងសាសស្ដីត្រីមាត់អត់គម្រើបមានបងអើយចាសស្ដីបងខ្ញុំសែងម៉ែត្រូវតែជួយខ្មែរបងចេះតែថាគាត់បរិសុទ្ធខ្លាំងណាស់បងតែថ្ងៃបងថាមានថាអីណាគាត់ខ្លាំងតើខ្លាំងហើយឥឡូវខ្លាំងស៊ីកំភ្លៀងរបស់អាមេរិកឆ្លើយជាមួយតែខ្មែរទេហ៊ានខ្លាំងតែជាមួយតែខ្មែរទេឥឡូវនេះហ៊ានខ្លាំងជាមួយអាមេរិកទេអត់ទេ
ហើយថ្បិតតែពេលដែលព័ត៌មានរបស់អាមេរិកគេចុះផ្សាយបែបនេះហើយបានត្រឹមតែឆ្លើយបដិសេធថាព័ត៌មាននឹងគេប្រឌិតក៏ពិតមែនហើយចង់បញ្ជាក់ថែមទៀតណាគេអត់បញ្ឈប់ត្រឹមនឹងទេកាលណាគេបានព័ត៌មានដល់ជាក់លាក់មួយនេះហើយគឺគេអត់បន្ថយដៃទេបានន័យថាគេនឹងដើរតទៅមុខទៀតហើយអញ្ចឹងហ៊ុនសែនមិនអាចធ្វើតែឆែកថាគេប្រឌិតគេប្រឌិតចឹងទេអញ្ចឹងកំពុងតែដឹងថាខ្លួនឯងកំពុងតែទាល់ច្រកទាល់ច្រកខ្លាំងមែនទេណាអរគុណរីឡាសស្ដេណាបងសេហាកូនល្អសស្ដេជំខែមេចៅភ្នែកទូលដឹកនាំប្រទេសធ្វើអ្វីតែងតែប្រឆាំងទឹះប្រឆាំងនឹងពលរដ្ឋខ្មែរអូខេបងតំណែងហាយចាសស្ដេអឺឃីសាសាវរាអូខេអរគុណដែលខែសស្ដេលពូអាបងកំហួតការការណាខ្មែរដឹងរឿងនយោបាយបានច្រើននោះដកជនផ្ដាច់ការនឹងដល់ថ្ងៃអវសានត្រឹមត្រូវតំណឆៃសរសៃមកសម្បានជាស្ដីអូនអគុណលោកពូនាងខាតបាត់ទៅឲ្យវាស្រឡះកន្លែងទៅមកហៅសេងអាយុខ្លាំងយូយូ health day ឬ crash ឡោស្ដោកមនុស្សខ្លាំងបបណ្ណាក៏ដោយមនុស្សនៅលើโลกនេះអ្នកណាក៏ដោយខ្លាំងក៏ដោយទោះបីជាកីឡាករជើងខ្លាំងក៏ប៉ុណ្ណាក៏ដោយអាចឈ្នះគូសត្រូវបានតែមិនអាចឈ្នះនៅសុខភាពបានទេណាសុខភាពគឺត្រូវតែជួបគ្រប់មនុស្សទាំងអស់គ្នាមុននិងក្រោយតែប៉ុណ្ណោះប្រឆាំងនឹងមនុស្សរាប់រយអ្នកបានរាប់លានអ្នកបានតែមិនអាចប្រឆាំងនឹងខ្លួនឯងគឺបញ្ហាប្រឈមនឹងសុខភាពនឹងបានទេហ៊ុនសែនខ្លាំងបានតែជាមួយប្រជាពលរដ្ឋខ្មែរតែអត់ខ្លាំងជាមួយសុខភាពខ្លួនឯងបានទេអត់អាចតវ៉ាជាមួយយមរាជបានទេបើខ្លាំងតវ៉ាជាមួយយមរាជមើលរត់ប្រយមើលបើខ្លាំងណាអូមើលតែដឹងថាអូដេកនៅកន្ទេលចឹងហើយគេស្រែកថាអូឯងអន់ណាងើបប្រយមើលរត់ងើបរត់មើលបើខាងមានតែឈួតអញមានជំងឺពុកឆ្អឹងកម្រិតធ្ងន់ប៉ុណ្ណេះអញងើបរត់ទៅបាក់ឆ្អឹងมันងាប់ភ្លាមតែម្ដងមានតែភ្លើអញ្ចឹងហ៎អូខេអើវ៉ាន់អាសានច្រានបានសុស្ដីបងស្រីសុស្ដីអូនមកហើយអពតវាតែអញ្ចឹងចេះតែបន្ទោអពតទៅវាមែននេះលើពីអពតទៅបងណាញ៉ាំបាទថ្ងៃបន់ខួប3ឆ្នាំរបស់លោកបណ្ឌិតកានលីហ៊ុនសែនឈឺធ្ងន់នេះហើយឈាមស្រែកស្បែកហៅហើយបងគង់រាយាគាត់មិនថាមែនទេអ្នកឯងធ្វើបាបខ្ញុំអ្នកឯងនឹងដេកមិនលក់មែនទេគង់រាយាគាត់លើកឡើងនោះមានខុសទេអត់ខុសវិជ្ជការពិតព្រោះគាត់បានខុសអីទេតែអ្នកឯងភ័យខ្លាចភ័យខ្លាចនឹងយុវជនដែលត្រឹមតែពាក់អាវកែមលីណាបោះអាវកែមលីអញ្ចឹងមកន័យថាខ្លាចនៅស្រមោលស្រមោលនៃមនុស្សល្អដែលខ្លួនបានសម្លាប់គេបានធ្វើបាបគេអញ្ចឹងទៅដេកភ័យខ្លួនឯងហើយគាត់គិតថាការដែលគាត់ភ័យនឹងធ្វើបែបណាកុំឲ្យបាត់ភ័យត្រូវចាប់មនុស្សនឹងដាក់គុកបើអាចសម្លាប់បានសឹងតែសម្លាប់ទៀតនោះណាដើម្បីបាត់ភ័យប៉ុន្តែសួរបាត់ភ័យទេបើកាន់តែធ្វើអាក្រក់កាន់តែរត់តែភ័យឡើងភ័យឡើងអត់មានពេលណាដែលថាគំសាយនោះទេដើម្បីជាតបតៃសុស្ដីមន្ត្រីចាសុស្ដីតបានថាអ្នកណាថាហ៊ុនសែនចិត្តស្លាប់គាត់រកឆ្នាំទៅបានហើយកង់ឡានតែ3សាំង1លីត្រជាបាត់ស្រមោលគាត់ខ្វាយតារាសុស្ដីបងសុស្ដីសុស្ដីមកខ្ញុំទាំងសារអត់ទាំងសារបង្ហាញច្បាស់កលែតអីយ៉ាត្រឹមត្រូវបងពួកអីខ្ញុំគិតថាបងប្អូនទាំងអស់គ្នាគាត់ដឹងណាអ្នកណាគាត់ដឹងមិនមែនអត់ដឹងទេហើយរឿងមួយទៀតពាក់ព័ន្ធនឹងបញ្ហាទាំងអស់នេះយើងឃើញពាក់ព័ន្ធទាំងអស់នេះវាពាក់ព័ន្ធនឹងបញ្ហាដែលលោកសុខេងគាត់កំពុងតែសើរឿងឯកសារខុសច្បាប់ផ្សេងផ្សេងមែនទេឈ្មោះថាហេតុអីពីមុនលោកសុខេងមិនធ្វើរឿងនេះគាត់មិនមែនអត់ដឹងទេព្រោះឯកសារដែលធ្វើឲ្យជនបរទេសចូលសញ្ជាតិខុសច្បាប់នេះគឺកើតចេញពីការធ្វើពីក្រសួងមហាផ្ទៃគឺផ្នែកនគរបាល
ណាផ្នែកប៉ូលីសនគរបាលនៅផ្នែកឃុំសង្កាត់ទូទាំងប្រទេសដែលអ្នកចេញឯកសារផ្ដល់នៅអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរអញ្ចឹងរាល់ឯកសារទាំងអស់គឺនៅក្នុងកញ្ចប់ឬក្នុងកណ្ដាប់ដៃរបស់ក្រសួងមហាផ្ទៃហេតុអីបានលោកសុខខេងពីមុនមកមិនធ្វើទេគឺមិនទាន់ដល់វេលាមិនមែនគាត់អត់ដឹងទេណាបាននិយាយពាក់ព័ន្ធរឿងនេះខ្ញុំសូមលើកទៅរឿងការមុនបោះឆ្នោតការដែលមុនបោះឆ្នោតឆ្នាំ2017ឃុំសង្កាត់ព្រោះតែតំបន់នៅក្នុងការគ្រប់គ្រងរបស់ខ្ញុំមួយគឺនៅក្នុងសង្កាត់ព្រែកកសិកខណ្ឌជ្រោយចង្វាមួយណាខណ្ឌជ្រោយអីនេះខ្ញុំពេញជួននៅក្នុងតែមួយសង្កាត់គឺជាង160អ្នកជាងដែលចោះឈ្មោះបោះឆ្នោតនៅក្នុងសង្កាត់ព្រែកកសិកពេលដែលយើងជំរុះអស់នៅសល់124អ្នកខ្ញុំនេះឯងជាអ្នកចេញមុខប្តឹងយួនទាំងអស់នោះបងប្អូនដឹងពីអតិភិបវាយ៉ាងណាទេធម្មតាតែប្តឹងលើកទី1គឺគេប្តឹងនៅក្នុងសង្កាត់ហើយគឺគេត្រូវឲ្យតឡាការនៅក្នុងសង្កាត់ហ្នឹងជាអ្នកសម្រេចថាតើគេត្រូវលុបឈ្មោះជនជាតិយួនទាំងអស់ហ្នឹងមិនឲ្យចុះឈ្មោះបោះឆ្នោតឬក៏គេត្រូវទុកណាហើយនៅក្នុងសង្កាត់ប្រទេសនេះអតិពលយួន 85% មែនទេណា 85% អតិពលយួនទាំងចៅសង្កាត់ទាំងប៉ូលីសទាំងអ្នកនៅយរួមទាំងមេខណ្ឌទាំងអីទាំងអស់គឺសិតតែខ្សែយួនគ្រប់ត្រយរួមស៊ីអាចយួនទាំងអស់សិតពួកស៊ីអាចយួនទាំងអស់អញ្ចឹងរាល់ការសម្រេចគោះធម្មតាចៅសង្កាត់របស់គណៈបព្វជិជនក្នុងចំណោមចៅសង្កាត់3អ្នកនោះណាគឺគេសម្រេចទាំង3ថាគេមិនលុបឈ្មោះនោះទេហើយពេលដែលចូលប្តឹងបងប្អូនដឹងទេនៅក្នុងកន្លែងបន្ទប់នៅក្នុងកន្លែងដែលយើងចោះឈ្មោះបោះឆ្នោតហ្នឹងគឺគេឲ្យជនជាតិយួនទាំងអស់នោះទៅអង្គុយនៅក្នុងនោះគឺជាង100អ្នកណាហើយអ្នកដែលអាចមានឱកាសទៅអង្គុយនៅក្នុងនោះបានតែជាអ្នកដែលជាអ្នកដើមបណ្ដឹងគឺខ្ញុំតែម្នាក់ឯងទេក្រុមការងាររបស់ខ្ញុំគេឲ្យនៅក្រៅបន្ទប់ទាំងអស់បងប្អូនដឹងពេលដែលគ្រាន់តែពេលដែលពួកវាចូលទៅដល់ក្នុងបន្ទប់នោះទេវាសន្លក់ខ្ញុំសឹងតែស៊ីសាច់ខ្ញុំណាអូគេសន្លក់ខ្ញុំណាហើយខ្លាចកាមេរ៉ាបំផុតខ្លាចវីដេអូបំផុតពួកក្រុមខ្ញុំក្រុមសង្គ្រោះជាតិនៅក្រៅគឺគាត់ថតវីដេអូពីក្រៅមកគ្រាន់តែឃើញកាន់ថតវីដេអូស្រីឡើងចាញ់ហើយខ្ញុំចូលទៅខ្ញុំអត់ភ័យអីទេព្រោះខ្ញុំធ្លាប់មានបទពិសោធន៍ហើយហើយបើខ្ញុំអត់មានបបិសោតខ្ញុំមិនអាចជន់ជើងនៅក្នុងទឹកដីប្រទេសសេកបានទេគឺគេសម្លាប់ខ្ញុំសឹងថាអូស្ហៃបានហៃឈីខ្ញុំមើលមុខម្នាក់ម្ដងម្នាក់ម្ដងខ្ញុំមើលមុខសម្លឹងម្នាក់ម្ដងម្នាក់ម្ដងខ្ញុំសម្លឹងហើយខ្ញុំអញ្ញឹមដាក់ហើយខ្ញុំសម្លឹងតើតនឯងដាក់មុខចុះសម្លឹងរហូតដល់ដាក់មុខចុះស្ទើរតែគ្រប់គ្នាហើយខ្ញុំញញឹមទាំងអស់គ្នាណាវិធីសាស្ត្របំផាក់ស្មារតីរបស់គេគឺគេសម្លាប់យើងដើម្បីឲ្យយើងស្លាប់អញ្ចឹងខ្ញុំក៏ធ្លាប់មានបទពិសោធន៍ច្រើនពេលដែលយើងប្តឹងដឹងគេលើកឡើងថាម៉េចទេក្នុងសង្កាត់សម្រេចថាគេមិនលុបឈ្មោះជនបរទេសទាំងឡាយហ្នឹងទេព្រោះអ្នកដែលមានឈ្មោះនៅក្នុងបញ្ជីឆ្នោតហ្នឹងសិតតែមានសញ្ជាតិខ្មែរអត់ចេះខ្មែរបាបៀអត់ចេះសរសេរឈ្មោះខ្លួនឯងទេផងណាក៏គេថាជាជនជាតិខ្មែរដែរដឹងទេឈឺចាប់ទេឈឺចាប់ណាឈឺចាប់ខ្លាំងណាស់ប៉ុន្តែខ្ញុំក៏មិនប្រឡែងដៃដែរខ្ញុំមិនបានខយទេព្រោះគេសម្រាប់ក្នុងចំណោម3សម្លេងចៅសង្កាត់ក្រុមប្រឹក្សាសង្កាត់គេហ្នឹង3អ្នកហ្នឹងគឺគេអនុម័តថាគេមិនលុបទាំង3អ្នកគេលើកដៃអនុម័តថាមិនលុបទេអូខេមិនអីទេខ្ញុំយកពាក្យនេះឡើងទៅដល់ក្រុមប្រឹក្សារដ្ឋធម្មនុញ្ញក្រសួងមហាផ្ទៃពេលដែលយើងប្តឹងគេដឹងគេថាម៉េចទេគេថានីតិវិធីរបស់កោជបកាលណាមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរគឺមានសិទ្ធិចុះឈ្មោះបោះឆ្នោតហើយតោះហើយខ្ញុំថាចុះហេតុអីបានជាអ្នកចេញអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឲ្យជនជាតិយួនតែសំបីតែអត់ចេះអសមួយម៉ាត់អត់ចេះខ្មែរមួយម៉ាត់គេថាអាហ្នឹងមិនជារឿងកំហុសរបស់កោជបទេគឺកំហុសរបស់អន្តោប្រវេសន៍ខាងផ្នែកអន្តោប្រវេសន៍ដល់អន្តោប្រវេសន៍នឹងគេថាមិនទេអីអាហ្នឹងជាកំហុសរបស់ក្រសួងមហាផ្ទៃអត់ត្បូងគេហៅថាខ្ញុំយើងគេថាអញ្ចឹងចុះតើជាកំហុសរបស់អ្នកណាអញ្ចឹងបើសិនជាជនបរទេសមានចិត្តអាចចោះឈ្មោះបោះឆ្នោតបានតើយើងគួរតែទៀបចំការបោះឆ្នោតឲ្យត្រឹមទៅបែបណាទៅគេថាអាហ្នឹងមិនមែនកំហុសកោជបទេកំហុសក្រសួងមហាផ្ទៃដល់ក្រសួងមហាផ្ទៃនឹងគេថាអ្នកណាទេ
มันแม่จีกมหัศรบักสู้มาไตเต้คือจีกมหัศรบักสู้กันเต้ากับไอ้ดาตาช่างสู้ท่านเนี่ยน่าจีเนี่ยตัวขอสแตนอะไรเข้มสู้มืออะเรื่องนี้ขยมจังโคกบาลขยมจังบัดพลิกพวกขยมบานเฟอร์เรื่องนี้ดับตัวใดระบักขยมขวนไอ้ถ้าบัดตัดขยมเหมือนแม่จีเนี่ยได้ตัวกลางนี้ทำดมไปเต้แต่วีก็จีเรื่องมวยจมในหนึ่งขนมปังฮาจีดระบักกุ้งแต่ขยมตัวเหมือนบานหรือการที่จับแต่ขึ้นจนบริติเปลี่ยนเมียนเอากะพระเอาไว้แต่จิกกรรมมันเสร็จแต่บอกทำไมอยู่จับนะเจ้าสุธาให้ได้บ้านเฉียลูกซอกให้เหมือนเพื่ออยากเป็นมนต์แล้วบอลสัวเหมือนเพราะเหมือนก้อนดาวเฟ่แบบนี้